just youm record talk ហើយខ្ញុំនឹងបោះជូនបាទអញ្ចឹងយើងទៅមើល slide នឹងទាំងអស់គ្នាលោកគ្រូអាចបើកមេរៀនរបស់យើងមកបាទគេថា successful change requires managers to actively lead it for example you strongly to see skills to gain and depend commitment be ready to practice what you preach and take on active part in discussion and implementation ប language... ាទមានន័យថាបែបគេថាការផ្លាស់ប្ដូរដែលទៅទៅបានជោគជ័យឬការផ្លាស់ប្ដូរឲ្យមានភាពជោគជ័យនឹងទាមទារឲ្យអ្នកកົບក្រងគាត់ដឹកនាំយ៉ាងសកម្មបាទដឹកនាំយ៉ាងសកម្មចឹងនៅក្នុងឃ្លានេះមានន័យថាអាច blur blur បានទេត្រូវតាសកម្មត្រូវតាឧបសាព្យាយាមអាចខ្ជិលបានទេត្រូវតា active បាទ lead <lít> by example បាទដឹកនាំជាគំរូគេជាឧទាហរណ៍ឲ្យគេមើលបាទធ្វើឲ្យគេមើលមុនបាទបាទ you strong leadership ហើយភាពជាអ្នកដឹកនាំដ៏រឹងមាំដ៏ខ្លាំងខ្លាបាទហើយដើម្បីអឺឲ្យចំណេញហើយនឹងឲ្យមានការបញ្ញាចិត្តឲ្យកាន់តែខ្លាំងខ្លាបាទខ្លាំងខ្លា ហើយត្រូវប្រកាសថាយើងនឹងបានត្រៀមខ្លួនរួចជាស្រេចនឹងក្នុងការអនុវត្តទៅលើអវ័យដែលយើងបានបង្ខាញបាទអវ័យដែលយើងបានពិភាក្សាហើយនឹងអវ័យដែលយើងត្រូវអនុវត្តជូនទៅដល់ជូនទៅដល់បុគ្គលិកសរមមកវិញនៅក្នុងឃ្លានេះអត្ថន័យគឺសំខាន់បើយើងចង់ផ្លាស់ប្ដូរឲ្យបានជោគជ័យទោះតែមេនឹងឧស្សាហ៍ព្យាយាមមេនឹងសកម្ម ហើយរឿងមួយចំនួនត្រូវធ្វើឲ្យគេមើលបាទត្រូវធ្វើជាគំរូគេហើយត្រូវមានភៀបជាអ្នកដឹកនាំត្រូវមានជំនាញជាអ្នកដឹកនាំព្រោះបើសិនជាជាអ្នកដឹកនាំមួយបរាជ័យគឺអាចបដាលមកពីអតចរិកម្មលហូដល់99%នេះមិនមែនខ្ញុំចេះតែលើកឡើងទេដូចសារតែខ្ញុំថាថាតាមឯកសារអឈ្មោះគាត់ ឈ្មោះអីនេះឡាវជឺឡាវស៊ឺឡាវជឺឡាវជឺឡាវជឺគាត់និយាយថាអក្រុមហ៊ុនមួយដែលទទួលបានបរាជ័យការដឹកនាំមួយដែលបរាជ័យគឺបដាលមកពីចរិតរបស់មេហ្នឹងគឺរហូតដល់99%បាទអញ្ចឹងកន្លែងហ្នឹងគឺតចរិតយ៉ាប់ហើយមានន័យថាភាពជាអ្នកដឹកនាំគាត់គឺយ៉ាប់អញ្ចឹងបើសិនជាមេហ្នឹងគាត់ខ្សោយភាពជាអ្នកដឹកនាំ ប្របាកនៅក្នុងការនំឲ្យគេទៅដល់គោលដៅរបាកនំឲ្យគេដល់គោលដៅពីព្រោះអ្នកដឹកនំគាត់មានតួនាទីធ្វើរឿងពីរយ៉ាងអ្នកដឹកនំគាត់មានតួនាទីធ្វើរឿងពីរយ៉ាងបាទអញ្ចឹងខ្ញុំណូតជូនទី1រឿងទី1ដែលគាត់ត្រូវធ្វើគឺបង្កើតភាពរុងរឿងអ្នកដឹកនំគាត់ត្រូវបង្កើតភាពរុងរឿងបាទ រឿងទី2ដែលគាត់ត្រូវធ្វើគឺដោះស្រាយបញ្ហាដោះស្រាយបញ្ហាអញ្ចឹងចង់ឲ្យមានការដឹកនាំការផ្លាស់ប្ដូរបានល្អអ្នកដឹកនាំត្រូវតែមានストរត្រូវតែដឹងពីតួលេខន ਤੀ របស់ខ្លួនឯងហ្នឹងហើយតួលេខន ਤੀ របស់អ្នកដឹកនាំហ្នឹងគឺមាន2ហ្នឹងគឺសំខាន់បង្កើតភាពរុងរឿងហើយនឹងដោះស្រាយបញ្ហាបង្កើតភាពរុងរឿងហ្នឹងគឺបង្កើតប្រមាណភាពរយឯកសារគឺនិយាយបង្កើតឲ្យបាន90% ហើយដោះស្រាយបញ្ហាគ្រប់គ្រងបញ្ហាហ្នឹងឲ្យមានត្រឹម10%បាទបាទហើយបើកាត់ភាពរុងរឿងនេះមិនមែនទោះតែរោប្រាក់ចំណេញឲ្យក្រុមហ៊ុនបាននិយាយថារុងរឿងអាហ្នឹងក៏រុងរឿងដែរតើរុងរឿងអីទៀតរុងរឿងឧហរការងារពីមុនមកបុគ្គលិកធ្វើការអត់ចូលគ្នាទេបាទមានការបែកបែងចែកបបពួកនិយមប៉ុន្តែឥឡូវមេថ្មីនេះចូលមកគាត់បាន អើគៀងគុំមនុស្សឲ្យមានការងារធ្វើជាក្រមវិញបាទសហការគ្នាបានល្អវិញឥឡូវហ្នឹងឯងបង្កើតភាពរុងរឿងពីមុនមកមេហ្នឹងអត់ដែលបានបរិញ្ញាបត្រណោដេបានអីទេតែមេក្រោយនេះគឺគាត់ចេះបរិញ្ញាចេះបកកើតមេរៀនចេះបកកើតសម្ណூបាទហ្នឹងឯងបង្កើតភាពរុងរឿងហោះបាទពីមុនមកបុគ្គលិកម្នាក់នេះខ្ជិលធ្វើការធ្វើការអត់កើតទេដល់ម៉ោងប្រូចដល់ម៉ោងប្រូចបាទ ជាការលួចចាញ់មុនម៉ោងទៀតតែមេក្រោយនេះមកអត់ទេបុគ្គលិកមានចន្ទ្យាជាការអញ្ចឹងគាត់អត់ស្នើសុំឲ្យធ្វើការថែមម៉ោងតែបុគ្គលិកដែលធ្លាប់ខ្ជិលហ្នឹងគាត់ស្នើសុំធ្វើការថែមម៉ោងនេះគឺជាការបកកាយភាពរុងរឿងហើយបញ្ហាត្រូវតែមានត្រូវតែមានហើយនៅក្នុងក្រុមហ៊ុនมันអាចគ្រប់គ្រងអត់មានបញ្ហាបានទេអញ្ចឹងសូមឲ្យបញ្ហាទាបចឹងដល់10%ហើយបកកាយភាពរុងរឿងឲ្យបាន90%ឡើងបានក្រុមហ៊ុននឹងរីកចម្រើន ហើយខ្ញុំបារម្ភជាងគេគឺ manager មួយចំនួនចូលទៅតាមគ្រប់គ្រងគឺបញ្ហា90%បើកើតភាពរំរងបានទៅដល់10%បាទយូរយូរទៅបញ្ហាឲ្យកន្លែងហ្នឹងអញ្ចឹងដើម្បីឲ្យការដឹកនាំការផ្លាស់ប្ដូរទៅទូទាំងអង្គជ័យទាបទាឲ្យអ្នកគ្រប់គ្រងហ្នឹងបាទដឹកនាំយ៉ាងសកម្មជាពិសេសគឺបើកើតភាពរំរងបាទអឺកន្លែងនេះខ្ញុំនឹងបង្ហាញលំអិត តាមទិដ្ឋទៅក្នុងភាពជាអ្នកដឹកនាំនៅក្នុងមេរៀនក្រៅនៅក្នុងមេរៀនក្រៅបាទហើយមេរៀនក្រៅនឹងគឺយើងនិយាយខ្លាំងគឺកន្លែងនេះ strong leadership កន្លែងនេះតែម្ដងបាទកន្លែងនេះបាទនេះកន្លែងសំទោបាទកន្លែង leadership នេះអញ្ចឹងខ្ញុំនឹងបង្ហាញតើយើងគួរតើអនុវត្តរបៀបម៉េចនេះកន្លែង you preach មែនហើយយើងនិយាយនឹងយើងបានបង្ហាញផ្លូវគេនឹងបាទតើយើងគួតែមានវិធីសាស្ត្រម៉េចដើម្បីឲ្យគេអនុវត្តបាទដើម្បីឲ្យគេអនុវត្តនឹងសិតតែត្រូវការភៀបជាអ្នកដឹកនាំហីហើយបើដឹកនាំទៅគេសួរមកក្រុមហ៊ុនប្អូនសាខាប្អូនមានបញ្ហាអីអត់ទេហើយឆ្លើយថាអត់អញ្ចឹងបើសិនជាដឹកនាំឲ្យអត់មានបញ្ហាប្រហែលជាអ្នកដែលមានបញ្ហាគឺ manager ហ្នឹងហើយ manager ហ្នឹងអ្នកដែលមានបញ្ហា បោ Na, no, <mills> ះក okay ាលណាក៏មានបញ្ហាដែរគាត់មានបញ្ហាតិចច្រើនហើយបើ manager នឹងរមើលបញ្ហាអត់ឃើញទេក្រុមហ៊ុននឹងស្ថាប័ននឹងគឺមានហានិភ័យមានហានិភ័យព្រោះមានមេដែលមិនអាចមើលឃើញពីបញ្ហាហើយជួនកាលបើជាអ្នកផ្សេងមើលឃើញទៅវិញហើយខ្លួនឯងកាន់នៅក្រុមហ៊ុននឹងមើលអត់ឃើញពីបញ្ហាហ្នឹងគ្រោះថ្នាក់បាទអូខេអញ្ចឹងខ្ញុំសូម ហើយចំណុចបន្តនេះក៏គេចង់ចេះរឿងបេះដូងយើងទាំងមូលនឹងត្រូវផ្សារភ្ជាប់ជាមួយនឹងបុគ្គលិកបាទដើម្បីដឹកនាំការផ្លាស់ប្ដូរបាទហើយបេះដូងរបស់យើងនឹងត្រូវធ្វើម៉េចដែលអាច inspire inspire ហ្នឹងមិនថាបញ្ចុះបញ្ជោលទៅ subordinate ហ្នឹងគឺបុគ្គលិកក្រុមប្រកបនឹងអញ្ចឹងមិនថាដឹកនាំគាត់គឺប្រើ perseverance honesty អូសំទោអីខ្លះមិញហេតុ bà hands hard mm. honesty honesty và uh, help và bà. help và mm. buồn mỗi hambo và đầy kia tiếc 2467មាន7ហើយអឺតោះហ្នឹងគឺគេហៅថា78បាទ78 78បាទអញ្ចឹងអឺនេះកន្លែងនេះលោកគ្រូធ្វើតែបណ្ដោះបុគ្គលិកមិនបាទលោកគ្រូធ្វើតែបណ្ដោះបុគ្គលិកមិនធ្វើឲ្យឲ្យគាត់មានមានមានចំណុច តាម 7A នឹងនៅក្នុងខ្លួនក្នុងនាមយើងជាអ្នកដឹកនាំការផ្លាស់ប្ដូរ A ទី1គឺ head head នឹងក្បាលត្រូវទេលោកខ្ញុំមកប្រហែលថាក្បាលអាក្បាលតํานាំងឲ្យអីគេលោកតํานាំងឲ្យអីគេក្បាលអូអាចចូលរួមបានទេលោកធ្លាប់ឃើញពាក្យហ្នឹងឯងក្បាលតํานាំងឲ្យអីគេបាទ តំណាងអីគេលោកគ្រូតទួលបានអីលោកគ្រូតទួលបានខ្ញុំខ្ញុំខ្ញុំជាជែកទេតទួលបានលោកគ្រូតទួលបានបាទអញ្ចឹងហេតុនេះតំណាងអីគេលោកគ្រូហេតុនេះគឺតំណាងឲ្យការគិតណាគឺតំណាងឲ្យការគិតអញ្ចឹងត្រូវធ្វើຫມົດឲ្យបុគ្គលិកគាត់គិតវិជ្ជាមាន តែក្នុងមានតពីគឺគឺបោកឃើញនឹងដគឺវិជ្ជមាននឹងអវិជ្ជមានតែអ្វីដែលយើងត្រូវឲ្យបុគ្គលិកនឹងគឺគិតវិជ្ជមានឧទាហរណ៍កាផ្លាប់ដោអត់ទេត្រូវតែគិតវិជ្ជមានព្រោះអំណាចនេះការគិតវិជ្ជមាននេះអត់បានទេលោកសហហើយណាខ្ញុំឧទាហរណ៍បើសិនជាយើងមានបុគ្គលិក10នាក់ឧទាហរណ៍បុគ្គលិកមាន10នាក់ហើយក្នុងចំណោម10នាក់នឹងមានអ្នកគិតវិជ្ជមានរហូតដល់9នាក់ខ្ញុំដាក់បោក9នាក់គិតវិជ្ជមាន 9នេះហើយអ្នកគិតអវិជ្ជមានមានតែម្នាក់ឯងអញ្ចឹងបូក9ដក1ឃើញប្រហែលលោកឃើញបូក8ទៅហ៎បូក8ប៉ុន្តែបើសិនជាបាទបើសិនជាក្រុមហ៊ុនហ្នឹងមាន10អ្នកដូចគ្នាបាទតែក្នុងចំណោម10អ្នកហ្នឹងមានអ្នកគិតលហូដល់អវិជ្ជមានលហូ10 9អ្នកហើយអ្នកគិតវិជ្ជមានមានតែម្នាក់ទេអញ្ចឹងមានន័យថា លទ្ធផលគឺ -9 + 1វាស្មើនឹង -8 អញ្ចឹងអានេះហើយគឺជាលទ្ធផលនៃការគិតហើយលោកគ្រូអាចមើលទៅក្រុមហ៊ុនខាតក្រុមហ៊ុនតัวបានលទ្ធផលມັນល្អគឺដោយសារតែការគិតនេះនៅក្នុងក្រុមហ៊ុននឹងអាចមានអ្នកគិតអវិជ្ជមានច្រើនហើយនៅពេលដែលមានអ្នកគិតអវិជ្ជមានច្រើនទៅម្នាក់នេះដែរគិតវិជ្ជមាននេះប្រហែលជានៅមិនយូរទេហូអី អ្នកដែលអវជិមមានវាលឺលប់ទៅហើយវាលឺលប់ទៅហើយអញ្ចឹងបញ្ហានៅក្នុងក្រុមហ៊ុនហ្នឹងគឺប្រកបជាមិន10%ទេគឺ90%ឯងពេលហ្នឹងគឺចាប់បាន90%ថាដែលជាចំណុចដែលមានបញ្ហាលោកគ្រូតន់អ வை ខ្ញុំលើកឡើងទេកន្លែងនេះអញ្ចឹងហេតុនេះគឺតํานាំងឲ្យការកឹតអញ្ចឹងធ្វើម៉េចជំរុញបុគ្គលិកឲ្យមានការកឹតជាវិជ្ជាមានហើយដើម្បីឲ្យបុគ្គលិកកឹតជាវិជ្ជាមានលុត្រាតែយើងធ្វើជាគំរូ គំរូឲ្យគាត់បាទបើមេកឹតវិជមៀនគឺកូនចៅវិជមៀនណាហើយតែបើមេអវិជមៀនហើយកំររនឹងមានកូនចៅនឹងអាវិជមៀនបាទគឺមានតែអវិជមៀនតាមមេអញ្ចឹង thing គឺសំដៅទៅដល់ ah head គឺសំដៅទៅដល់ការកឹតហើយ hands ហើយនេះគឺតំណាងឲ្យការខិតខំប្រឹងប្រែងធ្វើការ work hard work out មកការខិតខំប្រឹងប្រែងធ្វើការឲ្យគាត់ព្យាយាមប្រឹងផែងហើយយើងប្រឹងប្រែងដែរមិនមែនកូនចៅប្រឹងប្រែងទៅកូនចៅហើយយើងអត់ប្រឹងប្រែងទេអញ្ចឹងដើម្បីឲ្យការដឹកនាំការផ្លាស់ប្តូរហ្នឹងយើងជាមេហ្នឹងក៏ត្រូវតែប្រឹងប្រែងដូចគ្នាមេហ្នឹងក៏ត្រូវតែគិតវិជ្ជាមានដូចគ្នាហើយយកចំណុចទាំងអស់ហ្នឹងទៅសារព្រោះជួនជួនមកកលឹកទី2ទី3អីទី3ហ្នឹងគឺហាត់ hard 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 គឺបបផែថាម៉េចលោកគ្រូ hard បាទមើលជួយទិចសិនមើល hard បបផែថា hard បបផែថាម៉េចលោកគ្រូ hard បែបថាបៃដូងលោកគ្រូបាទបៃដូងក៏អត់មានបៃដូងលោកគ្រូឯងបាទអញ្ចឹងបើបៃដូងតំណាងឲ្យអីគេលោកគ្រូ hard បបផែថាបៃដូងបៃដូងតំណាងឲ្យគេដូងតំណាងឲ្យ តែស្រឡាញ់បាទតំណាងឲ្យក្តីស្រឡាញ់បាទអញ្ចឹងតំណាងឲ្យក្តីស្រឡាញ់ហ្នឹងមានន័យថាម៉េចគឺបណ្ដោះឲ្យបុគ្គលិកនឹងស្រឡាញ់ក្រុមហ៊ុនឥឡូវឧទាហរណ៍ថាលោកគ្រូវីរតចாលោកគ្រូវីរតស្រឡាញ់គេបាទអញ្ចឹងស្រឡាញ់គេគេឲ្យធ្វើគឺធ្វើដែរណាឲ្យទៅណាក៏ទៅដែរដោយសារស្រឡាញ់អញ្ចឹងបុគ្គលិកក៏ដូចគ្នាដែរ ត្រូវតែបន្តឲ្យគាត់ស្រឡាញ់ក្រុមហ៊ុនហើយយើងមើលមើលរាល់ថ្ងៃបុគ្គលិកមួយចំនួនមិនប្រកាសថាហាតគាត់នឹងនៅក្នុងក្រុមហ៊ុនយើងទេណាជួយការធ្វើខ្លួននៅរੂករាងកាយនៅក្នុងក្រុមហ៊ុន A តែកតសើរទៅក្រុមហ៊ុន B តសើរទៅក្រុមហ៊ុន C សរសើរទៅក្រុមហ៊ុន D ទេពីព្រោះអីបេះដូងនឹងផ្ញើគេហើយអញ្ចឹងនិយាយថាពីរចំណុចអវិជ្ជមាននៅកន្លែងធ្វើការ ហើយទៅទៅសារក្រុមហ៊ុនលតៃដែលជាក្រុមហ៊ុនដែលគូគល់ប្រជែងគណៈដែលខ្លួនឯងកំពុងតាស៊ីពះខែរបស់ក្រុមហ៊ុនខ្លួនឯងកន្លែងហ្នឹងដោយសារគាត់អត់មានក្តីក្តីស្រឡាញ់ហើយមិនប្រកាសថាបុគ្គលិកទាំងអស់នឹងរุกរៀងកាយនៅក្រុមហ៊ុន A ហើយក្តីស្រឡាញ់គាត់នៅក្នុងក្រុមហ៊ុន A នឹងទាំងអស់ទេអញ្ចឹងកន្លែងហ្នឹងបណ្ដោះអាសានិយាយអាសាអបរំអាសាបង្ហាញពីអធិបាយដោយទទួលបាន តែផ្នែកហេរ៉ៃវត្ថុនិងមិនមែនហេរ៉ៃវត្ថុដែលក្រុមហ៊ុនបានផ្ដល់ជូនឲ្យគាត់ដឹងថាណែធ្វើការនៅកន្លែងបងអាផ្នែកទទួលបានអីណាมันថាតលុយមកមុខទេអញ្ចឹងត្រូវអង្គុយគូសវាមកបង្កើត PowerPoint មួយមកឬក៏តេតងទៅ HR ទៅថាអត្ថប្រយោជន៍ដែលក្រុមហ៊ុនផ្ដល់ជូនមានអីខ្លះអាហេរ៉ៃវត្ថុមានអីខ្លះមាន incentive មាន ព្រះខែណានៃមានស្នានិធិមានអីចឹងណាបាទមានកម្មចង់មានលុយធីបលុយអីចឹងទៅហើយមិនមែនហេតុនៃវត្ថុមានលិខិតសារមានឱកាសដំឡើងឋានៈមានអឺអការផ្ដល់ជូនជាកាដូបាទមានការជប់លៀងមានអ៊ីនស៊ូរ៉េនមានអីចឹងទៅបាទបរិຫານគាត់នឹងដើម្បីឲ្យគាត់យល់ថាអូនៅកន្លែងនេះគេស្រឡាញ់ខ្ញុំអញ្ចឹងខ្ញុំធ្វើស្រឡាញ់គាត់ដែរបាទ តែមេមួយចំនួនដឹងមកធ្វើការធ្វើការមិនដែលបានបន្តោះអាក្តីស្រឡាញ់នឹងយកមកបរិຫານជួនបុគ្គលិកឯងមិនជឿលោកគ្រូសាក់តេសម៉េនេเจอร์របស់លោកគឺហ្នឹងសួរថាតើក្រមហ៊ុនផ្ដោតអថាប្រជាស្អីខ្លះជួនអត់ដឹងទេដល់អត់ដឹងអត់បាននិយាយនឹងទៅកាន់ប្រាប់បុគ្គលិកឯងដល់អត់ទៅអត់និយាយទៅប្រាប់បុគ្គលិកបុគ្គលិកអត់ដឹងហ่ะអត់ដឹងថាធ្វើការនៅកន្លែងជឹងទៅតួបានអីឯងដឹងអញ្ចឹងដល់ពេលដែលគាត់អត់ដឹងបាទធ្វើការហីៗទៅឃើញគេល្អនោះគេបច្ច ទៅចូលលឿនបន្តិចទៅតាមគឺអញ្ចឹងទៅទៅតាមគឺអញ្ចឹងទៅដោយសារអីគេ?ក្តីស្រឡាញ់របស់គាត់អត់មានចំពោះក្រុមហ៊ុនមូលហេតុដោយសារមេឲ្យបានបន្តក្តីស្រឡាញ់ហ្នឹងអញ្ចឹងយើងចង់លីតគាត់ទៅដឹកនាំចង់ផ្លាស់ប្ដូរអីមួយដាក់ស្អីថ្មីឲ្យគាត់មួយគាត់សេណោលហូតគាត់សេណោលហូតហេអញ្ចឹងកាលនេះត្រូវឲ្យបុគ្គលិកស្រឡាញ់ហើយបើបុគ្គលិកស្រឡាញ់ក្រុមហ៊ុនហើយពីណានិយាយអវិជ្ជមានក៏គាត់អាចជឿដែរ ក៏គាត់អត់ស្ដាប់ដែរដូចយើងឆ្លាញគេអញ្ចឹងបើគេថាម្នាក់ហ្នឹងអត់ល្អអញ្ចឹងនារីម្នាក់ហ្នឹងអត់ល្អចុះលោកគ្រូខឹងគេពួកយើងឆ្លាញម្នាក់ហ្នឹងក្លៀនឆ្ងាយឆ្លាញល្អអត់អាចនិយាយថាគេអត់ល្អបានទេអត់ល្អសម្រាប់អ្នកឯងតែល្អសម្រាប់ខ្ញុំមិនស្រួលខឹងនឹងម៉ែឪខឹងនឹងពួកម៉ាកខឹងមិត្តភក្តិបងប្អូនដែរនិយាយទៀតយើងក៏ដូចគ្នាដែរបើមិនជាបុគ្គលិកនឹងបានឆ្លាញក្រុមហ៊ុនហើយទេ ណែនាំអុចអាលចាក់ចោលថាក្រុមហ៊ុននឹងមិនអល្អអីចេះចុះគាត់ស្ដាប់ទេហើយគាត់ខំប្រឹងហើយចំណុចមួយចំនួនទៀតដើម្បីវាយបកតគេវិញថាបជាថាក្រុមហ៊ុនមិនអញ្ចឹងទេព្រោះអីគាត់ឆ្លាញអញ្ចឹង manager ត្រូវមានភារកិច្ចអ្នកតំណងខ្លាំងក្នុងការជំរុញឲ្យបកកលឹកចេះឆ្លាញក្រុមហ៊ុន ហើយសួរថាធ្វើម៉េចឲ្យបុគ្គលិកឆ្លឡាញ់ក្រុមហ៊ុនមានសកម្មភាពឆើតផ្សេងពីនឹងទៀតមិនមែនគួរតែបង្ខាញអធិបាយនឹងដើម្បីឲ្យគាត់ឆ្លឡាញ់ទេបាទអូខេអឺមួយទៀតគឺភាពស្មោះត្រង់ភាពស្មោះត្រង់ honesty honesty ភាពស្មោះត្រង់បាទបង្ខាញធ្វើម៉េច បដិសអោយបុគ្គលិកមានភាពស្មោះត្រង់ហើយមេនឹងជាអ្នកដឹកនាំការផ្លាស់ប្ដូរហ្នឹងក៏ត្រូវតែមានភាពស្មោះត្រង់ដែរបាទមានភាពស្មោះត្រង់ដែរសួរថានៅណាដែលត្រូវការអ្នកដែលមិនស្មោះត្រង់នៅក្នុងជីវិតរបស់យើងមិនថានៅក្នុងគ្រួសារមិនថានៅក្នុងសង្គមឬក៏សង្គមកាងារទេសតើត្រូវត្រូវការអ្នកមានភាពស្មោះត្រង់អញ្ចឹងអ ឲ្យបុគ្គលិកមានភាពស្មោះត្រង់ចំពោះការងារកុំកៃបន្លំពេលវេលាកុំលួចម៉ោងការងារកុំលួចលុយគេកុំលួចទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនអញ្ចឹងឲ្យគាត់មានភាពស្មោះត្រង់បាទអញ្ចឹងកាលនេះយើងជាអ្នកដឹកនាំត្រូវបណ្ដោះអានឹងដែរហើយយើងក៏ដោយគ្នាដែរយើងជាអ្នកដឹកនាំហ្នឹងក៏ត្រូវតែមានភាពស្មោះត្រង់ចំពោះបុគ្គលិកដូចគ្នា បាទចំពោះក្រុមហ៊ុនដូចគ្នាបាទហើយមួយទៀតគឺ help help នឹងគឺការជួយគ្នាការជួយគ្នានៅទីនេះគឺសំដៅទៅលើ teamwork ជួយគ្នាហើយបណ្ដោះកុំឲ្យគាត់មើលបំណាំគ្នាកុំឲ្យគាត់មើលបំណាំគ្នាឲ្យគាត់ចេះជួយគ្នាធ្វើកិច្ចការអីមួយមកមកដាក់ឲ្យធ្វើ2នាក់ទៅ3នាក់ទៅ អីមិនមែនថារឿងតែកិច្ចការងារទេឲ្យគាត់ធ្វើ team work ពេលខ្លះលោកគ្រូបន្តោសបន្តោសបដាលបកកលក្ខលោកគ្រូដាក់ homework ឲ្យគាត់ធ្វើក៏អាចឲ្យគាត់ធ្វើជាជា team work បានដែរបាទអូនឯងនេះជួយសខែបមេរៀនទី1ដល់មេរៀនទី2អញ្ចឹងទៅមេរៀនណែប្រៀននៅកន្លែងការងារតាក់តងការងារនឹងហើយពីរអ្នកនឹងត្រូវឡើងមកសូបងវិញមកបាទ អ่าអានឹងយើងជិះរឿងរៀនហ่าរឿងការងារគឺអញ្ចឹងពេលខ្លះចាត់ចែងឲ្យគាត់ធ្វើកិច្ចការពីរអ្នកហ្នឹងបាទហ่าសំបីតលេងបាល់លេងអីក៏ដោយពេលខ្លះពីរអ្នកហ្នឹងឆ្លោះគ្នាអត់ត្រូវគ្នាដាក់ឲ្យក្រំជាមួយគ្នាទៅប៉ុន្តែអ្នកខ្លះដាក់ទៅវាយគ្នាអត់អញ្ចឹងទេនិយាយគ្នាឲ្យហើយបាទលេងហ្គេមលេងអីក៏ដាក់ឲ្យគាត់ជុំគ្នាអញ្ចឹងអាលេងហ្គេមណាដែលអាចឲ្យគាត់មានលក្ខណៈ team work ហ្នឹងទៅ ដល់បើគាត់កាន់តែមានអារម្មណ៍ស្និទ្ធស្នាលបាទជាការបង្កើតកម្មវិធីជប់លៀងអីក៏ត្រូវឲ្យគាត់អង្គុយជិតគ្នាតាហើយកម្មវិធីជប់លៀងមិនមែនត要តែផកស៊ីទេពេលខ្លះលោកគ្រូចាក់បាញ់ឆាវក៏បានដែរបាទចាក់បាញ់ឆាវតចាក់ខ្សៅឬក៏ចាក់នំខួរអីមួយគ្នាក៏បានដែរក៏បង្កើតភាពរីករាយការជួយគ្នា ការបង្កើតភាពស្មោះត្រង់នៅក្នុងក្រុមហ៊ុនបង្កើតការឆ្លាញ់នៅក្នុងក្រុមហ៊ុនបង្កើតឲ្យមានបរិយាកាសការងារល្អបរិយាកាសការងារល្អគឺអាចជួយថែរក្សាបុគ្គលិករហូតដល់19%បាទរហូតដល់19%នេះទៅតាមទិន្នន័យការថែរក្សាបុគ្គលិកតាមរយៈបរិយាកាសល្អដោយឡែកអធិប្បាយ រក្សាបានតៃចំនួន12%ទេល្ងកមិនថាគេនៅជាមួយយើងអាចថែបានយកលុយមកខាត់គេនឹងបានធំ12%ទេតែប៉តិយាកាសការងារគឺបានរហូតដល់19%ហេតុអីល្ងកធ្លាប់ហេះចូកាគេឲ្យប្រាក់ខែច្រើនដែរប៉ុន្តែចេះបើកលុយមកចេះគិតអាញ់គូនៅនឹងទៀតអត់បើមេប្របាក់យ៉ាងហ្នឹងបើប៉តិយាកាសការងារយ៉ាងបែបហ្នឹងបើធ្វើការមិនចូលគ្នាសោះអញ្ចឹងណា អញ្ចឹងលុយមិនប្រកាសថាអាចខ្វាត់គេបានទេប៉ុន្តែអ្នកខ្លះគាត់ថាអត់ឯងផ្សេងឲ្យលឺ100ដុល្លារគាត់ខ្ញុំមិនទៅទេខ្ញុំនៅនឹងដោយសារបរិយាកាសល្អមានមេល្អខ្ញុំចេះអីថ្មីថ្មីខ្ញុំកើនសមត្ថភាពខ្ញុំកើនសុខភាពខ្ញុំកើនជីវភាពខ្ញុំកើនមតភាពអញ្ចឹងមិនគួរឡើយណាខ្ញុំទៅចោលគាត់ទេឃើញទេអញ្ចឹងលុយនេះមិនប្រកាសថាទាញគេបានគ្រប់រឿងទេ បាទហើយ team work នឹងឯងដែលអាចជួយឲ្យបរិយាកាសការងារល្អធ្វើការអត់ហត់ទេបាទមួយទៀតគឺអីគេលោកគ្រូ hell hell បកប្រែថាម៉េចលោកគ្រូ hell បាទ hell បកប្រែថាម៉េច hell ភាពល្អសុខភាពទេថាគេថាបើចង់ឲ្យសុខភាពល្អនេះត្រូវឲ្យបុគ្គលិក ឬកូនយើងនឹងត្រូវមានសាច់ឲ្យជាប្រចាំសាច់នឹងមិនមែនសាច់ roommate ទេលោកគូណាសាច់នឹងមកពីអីគេ ਐ សនឹងគឺ sleep sleeping e នឹងគឺ eating eating ហើយ x នឹងគឺ exercise បាទបាទណែនាំអំពីបុគ្គលិកគេឲ្យបានគ្រប់គ្រាន់អាចមានតាមអ្នកជุปជ័យណា ក so so the so េងច so ្រើនឈូកគេងហើយបានគ្រប់គ្រាន់គេងប្រហែលគេងទៅគេងហើយបានគ្រប់គ្រាន់គេងមួយពីរម៉ោងក៏បានដែរតែបានគ្រប់គ្រាន់បាទ3ម៉ោងក៏បាន8ម៉ោងក៏បានប្រហែលក៏បានធ្វើម៉េចគេងហើយបានគ្រប់គ្រាន់ហើយមានអារម្មណ៍ថាយើងគេងនឹងបានស្កប់ស្កល់ມັນខកឡើងហេវມັນខកឡើងធីងធងហើយលោកគ្រូគ្រប់គ្រងមកកលឹកអាសាទៅមើលហ្នឹងត้ําស្រួលភ្នែកខ្មៅខ្មៅហ្នឹងគឺអត់ងុយទេអត់ងុយនឹងជាការគាត់លេងហ្គេម គាត់លេងហ្គេមគាត់និយាយទូរស័ព្ទគាត់លេងមិនដိုင်းសង្គមផ្សេងផ្សេងហើយអាហ្នឹងប៉ះពាល់ការងារបាទអ្នកខ្លះគាត់ជក់អាហ្នឹងទៅគាត់លេងតែហ្នឹងលេងធ្វើធ្វើការដំណឹងគាត់ជក់ពីយប់មកមិនប្រកាសថាពេលថ្ងៃគាត់អត់លេងទេហើយលេងយូរយូរប៉ះពាល់សុខភាពគេញត់ក្រွမ်းឈឺឈឺមធ្វើការតកាយមិនច្បាស់ច្បាស់ប៉ះពាល់អញ្ចឹងលោកគ្រូមើលអាហ្នឹងបើសិនជាបុគ្គលិកស្នាក់នៅក្នុងក្រុមហ៊ុនយើងទៀតបាទមុនចូលគេងដាក់មើលឲតមើល ណាយនោមបកាយវិធានទូវិន័យធ្វើម៉េចហើយគេងមកម៉ានអីបងម៉ានបាទ eating ញ៉ាំរបបអាហារដែលមានសុខភាពបាទពួកយើងង្រងអីមិនតែញ៉ាំហ្នឹងលោកមាន eating thing ទៀតបាទ thing ត្រេងត្រាងបណ្តោយហឹមគេថាចង់បានអនាគតភ្លឺស្វាងភ្លឺហើយអត់បានស្វាងបាទកន្លែងហ្នឹងញ៉ាំ គាត់ញ៉ាំអាហារល្អៗញ៉ាំអាហារដែលមានសុខភាពអ៊ីចឹងទៅហើយ exercise បាទពពោះគាត់ព្រមមានប្រហោងចឹងពពោះតាត់ស្យតាត់បាល់បាទនារីនារីគេអាចដើហាត់ប្រានឬក៏គេរំគេអីចឹងទៅបាទបង្កើតឲ្យមានកម្មវិធីអ៊ីចឹងចឹងខ្លះទៅបើកាលយ៉ាងយើងក្រុមហ៊ុនយើងធំត្រូវទិញបេងប៉ុងដាក់ដាក់បេងប៉ុងទៅបាទ អត់អត់តែនេះទៅរកទិញសៃឲ្យយើងមកវាយអញ្ចឹងទៅបាទនំមួយទៀត ਹੰਬ ល់ ਹੰਬ ល់មានន័យថាហ្គេតឬ ਹੰਬ ល់អឺមានន័យថាការបន្តៀបខ្លួនបាទចេះប uh ន្តៀបខ្លួនចេះដាក់ខ្លួនកុំចង្ងេងចង្ងាងអាននឹងອາສາអប់រំជាប្រចាំហ្មងອາສາអប់រំជាប្រចាំហ្មង បុគ្គលិកមួយចំនួននៅពេលដែលលទ្ធផលការងារគាត់ល្អគាត់ជះជើងគេនិយាយរូបអឿបណ្តោយអឿសយោបឹងត្រុំកើតបោះក្លៀពើងត្រុំលោកគ្រូធ្លាប់ឃើញគេប្រហោះក្នុង Facebook ខ្ញុំឃើញមានអតេអូ1ទេអូ2ណាហ្នឹងហើយពួកហ្នឹងអាចបានហើយអញ្ចឹងបន្តគាត់ហ្មងប្រាប់គាត់ជាប្រចាំហើយហ្នឹងធ្វើការលុតដំជាប្រចាំអាសាញ័យដូចកស៊ូអញ្ចឹងបុគ្គលិកយើងមួយចំនួនដូចកស៊ូអញ្ចឹងលោកគ្រូទៀងទៅយឺត កស៊ូកោកណាទាញទៅយឺល្គោផ្លេចខ្លួនមកវិញហើយអញ្ចឹងមកថាបុគ្គលិកមានមនុស្សហើយនិងមនុស្សមនុស្សស្រួលឯងមនុស្សនឹងយ៉ាប់ដូចចាប់ក្តាមដាក់យ៉ាអីអញ្ចឹងបាទអញ្ចឹងឲ្យគាត់ចេះហាត់ពត់លុតដំចារគាត់សិលធរគាត់អាហ្នឹងអបរំជាប្រចាំឲ្យពិបាកបរិញ្ញជាងគេគឺពិបាកអាហ្នឹងអើយពិបាកអាហ្នឹងអាហាំបូលហ្នឹងពិបាកមកបាទនេះគួរដាក់ខ្លួនឲ្យទៀបមិនដាក់មាយិតឲ្យថោកទេ ដាក់ខ្លួនឲ្យទៀបបាទមានន័យថាມັນអឺມັນអួតអាងចេះដាក់ខ្លួនចេះគ្រប់គេបាទបានលទ្ធផលអីមួយມັນច្ងេងច្ងាងអួតអឺសយពើងត្រង់លោកគ្រូដូចលោកគ្រូមានប្រសាអញ្ចឹងបាទលោកគ្រូ78នេះលោកគ្រូជល់បានលោកគ្រូណោះលោកគ្រូទាំងអស់គ្នាការដឹកនាំហ្នឹងអញ្ចឹង manager ត្រូវមាន78ក្នុងខ្លួនហ្នឹង ហ <smgli, yapa hermano> ើយ <masino> ប <sum> ុគ្គលិកក៏ត្រូវមានអានឹងនៅក្នុងខ្លួនដែរដើម្បីអាចឲ្យការដឹកនាំការផ្លាស់ប្ដូរយើងទទួលបានជោគជ័យលោកគ្រូយល់បានទាំងអស់គ្នាបាទមានសំណួរអាចបាទអញ្ចឹងអាចណូតណូតទុកផងណាព្រោះសំណួរប្រឡងมันប្រកាសថានៅក្នុងមេរៀនហ្នឹងទេគឺលើការបញ្ញុលហ្នឹងឯងបាទអញ្ចឹងខ្ញុំសំលប់ចោលបាទខ្ញុំសំលប់ចោលកាត់ហើយណាលោកគ្រូណាបាទហើយអស់លោកគ្រូបាទបាទអរគុណ បាទអញ្ចឹងកន្លែង leading chain ហ្នឹងគឺចောင်းសម្ដៅលើហ្នឹងហាតរបស់យើងហ្នឹងក្នុងខ្លួនរបស់យើងគួរតែមាន78ហ្នឹងហើយបាទអញ្ចឹងខ្ញុំសូមス ্লাই បន្តទៀត motivating chain ការលើកទឹកចិត្តការផ្លាស់ប្ដូរការលើកទឹកចិត្តការផ្លាស់ប្ដូរអញ្ចឹងចောင်းផ្លាស់ប្ដូរតើមានការជំរុញទឹកចិត្តបាទអាហ្នឹងក៏ទាក់ទងនឹងការដឹកនាំដូចគ្នាទាក់ទងទៅនឹង leadership ដូចគ្នាបាទ យើងគេថាបុគ្គលិកត្រូវតែទទួលបានការលើកទឹកចិត្តដើម្បីធ្វើការផ្លាស់ប្ដូរបាទហើយយើងយកអីគេមកលើកទឹកចិត្តលោកយកអីគេមកលើកទឹកចិត្តយកអីគេមកលើកទឹកចិត្តដើម្បីឲ្យបុគ្គលិកទទួលបានការផ្លាស់ប្ដូរគួរឲ្យអីខ្លះបាទគួរឲ្យអីខ្លះមានគេថាបុគ្គលិកត្រូវតែទទួលបានការលើកទឹកចិត្តដើម្បី អំពីការផ្លាស់ប្ដូរបាទពេលខ្លះបុគ្គលិកគាត់ត្រូវការដឹងថាហេតុអីបានជាទាមទារគាត់ផ្លាស់ប្ដូរ people needs to know why change is desirable ហេតុអីបានជាទាមទារគាត់មានការផ្លាស់ប្ដូរបុគ្គលិកគាត់ត្រូវការដឹងអីចឹង why they should make the effort to support it ហេតុអីបានជាពួកគាត់ត្រូវតែប្រឹងប្រែងជួយគាំទ្រការផ្លាស់ប្ដូរនឹង បាទអញ្ចឹងបុគ្គលិកពេលខ្លះគាត់យល់អញ្ចឹងយើងត្រូវបញ្យល់គាត់ឲ្យយល់ហេតុអីបាន online ត្រូវជួយគ្រប់គ្រងក្នុងការផ្លាស់ប្ដូរហ្នឹងអូនឯងជាកាតាលីករមួយដែលជំរុញឲ្យមានការផ្លាស់ប្ដូរហ្នឹងអូនឯងសំខាន់ម៉េចខ្លះណាត្រូវបង្ខាញគាត់អញ្ចឹងដើម្បីឲ្យគាត់កាន់តែមានទឹកចិត្តបាទ and what it will achieve ហើយនៅពេលដែលធ្វើអាហ្នឹងផ្លាស់ប្ដូរបានជោគជ័យតើបុគ្គលិកយើងហ្នឹងឬក្រុមហ៊ុនយើងហ្នឹងនឹងសម្រេចបានអីខ្លះ នឹងទទួលបានអីខ្លះបានអធិបាយអីខ្លះបង្ខាញកម្មទៅកាន់បុគ្គលិកជាប្រចាំអញ្ចឹងដល់សារតែគោលដល់សារតែលទ្ធផលដែលយើងចង់បានហើយបង្ខាញពីភាពសំខាន់របស់គាត់ហើយបង្ខាញពីតម្រូវការចាំបាច់ត្រូវទៅការផ្លាស់ប្ដូរទាំងអស់ហ្នឹងក៏ជាកត្តាដែលធ្វើឲ្យបុគ្គលិកមានមានទឹកចិត្តនឹងក្នុងការផ្លាស់ប្ដូរដែរបាទអាហ្នឹងហើជាកត្តាជំរុញការលើកទឹកចិត្ត បាទហើយការលើកទឹកចិត្តនេះយើងអាចឲ្យជារង្វាន់ធម៌នេះខាងក្រុមគេនិយាយណា Manager អាចផ្ដល់ជារង្វាន់ទៅដល់អ្នកដែលចូលរួមក្នុងការផ្លាស់ប្ដូរនិងដែលទទួលបានស្នាដៃល្អហ្នឹងបាទហើយការផ្ដល់ការលើកទឹកចិត្តហ្នឹងមានដូចជាអីគេ Promotion អីគេលោក Promotion Promotion មាន Promotion ពិសេសទាំង3ថ្នាក់មួយអីទេ គឺតតងជាមួយនឹងការដំណើរធនៈបាទនៅពេលដែលយើងធ្វើបានជោគជ័យធ្វើបានលទ្ធផលល្អណាការលើកទឹកចិត្តរបស់យើងគឺយើងឲ្យជាលក្ខណៈ promotion ការដំណើរធនៈយើងឲ្យជា bonus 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 នេះខុសពី incentive លោកគូណា bonus ខុសពី incentive bonus គឺសម្ដៅទៅលើពេលយើងជ័យពីស្រុកខ្មែរស្រុកខ្មែរយើងវិញគឺ bonus យើងមកប្រកាសប្រាក់រង្វាន់ ប្រាក់រង្វាន់ប្រាក់រង្វាន់គឺដូចជាលុយចោលឆ្នាំលុយប្រចាំបណ្ឌអីចឹងអាហ្នឹងគេហៅប៊ុនណើសហីបាទចុះប្រាក់លឹងទឹកចិត្តអូអាហ្នឹងគេហៅអ៊ីនសិនធីវហើយអ៊ីនសិនធីវហ្នឹងបាទមានថាយើងធ្វើការបានល្អបានលទ្ធផលល្អសម្រាប់គោលដៅគេឲ្យទៅតាមការប្រឹងប្រែងតាម performance តែប៊ុនណើសគឺឲ្យទៅតាម policy ឲ្យតាម policy នេះឯងផឹងឬមិនផឹងក៏បានប៊ុនណើសដែរ អឺប្រហែលគាត់ទៅ online ធ្វើបានល្អទៅក្រុមហ៊ុនយើងហងាយភ្ជុំប័ណ្ណបានទៅ50%នៃប្រាក់ខាយទេចូលឆ្នាំបានទៅ50%នៃប្រាក់ខាយទេប៉ុន្តែបើក្រុមហ៊ុនយើងផ្លាស់ប្ដូរទៅបានល្អយើងឡើងបាន50%ទាំងអស់គ្នាទៀតហើយគឺបាន100%បាទเอาជា awards เอาជា award เอาជាពីររង្វាន់ឯផ្សេងផ្សេងអ្នកខ្លះទិញអឺទូរស័ព្ទជូនជា award បាទ អ្នកខ្លះគេតែងអឺ give a same saying ឬ word អញ្ចឹងទៅអ្នកខ្លះធ្វើខ្សែកឲ្យបុគ្គលិកទៀតធ្វើខ្សែកហ្នឹងបតា ung ហ្នឹងគេដាក់ logo របស់ក្រុមហ៊ុនគេហ្មងហើយបុគ្គលិកគាត់ឃើញលូកឯងអញ្ចឹងລະបៀបឲ្យនរវ៉ាន់ទៅផ្លាស់ទីធ្វើធ្វើម៉េចព្រោះឲ្យរបស់ធម្មតាអាចលូកឲ្យទូរស័ព្ទអាចលូកបាទប៉ុន្តែបើឲ្យជាខ្សែកហើយដាក់បតា ung ហើយហ្នឹងជា logo របស់ក្រុមហ៊ុនគាត់អាចមិនឃើញលូកឯងមានន័យថា រឿងជីវស្នាដៃរបស់គាត់ຕົកក្រွန်មើបាទអាហ្នឹងជាការខិតខំខិតខំប្រឹងប្រែងរបស់គាត់អញ្ចឹងអាហ្នឹងក៏ជាកតា motivating chain ដែរជាចំណុចមួយដែលគាត់ឲ្យជំរុញឲ្យគាត់មានការផ្លាស់ប្ដូរដែរអញ្ចឹងបងអញផ្លាស់ប្ដូរបានសម្រាប់បងជូននេះមួយជូននេះពីរនេះ outer action បាទ ហើយជូកា desirable ball assignment នៅថាអាចផ្ដោះកិច្ចការអ្វីដែលគាត់ចង់ធ្វើកិច្ចការណាគាត់ចង់ធ្វើផ្ដោះឲ្យគាត់ធ្វើបាទអានឹងពីមុនមកណៃចង់ធ្វើឥឡូវបងឲ្យធ្វើបងប្រគល់ processing នឹងឲ្យណាធ្វើហ្មងយកឲ្យតើឲ្យណាសម្រេចកិច្ចការនឹងមួយអូខេបាទបាទឲ្យជា price សម្រេចទៅលើឲ្យជាលុយ បាទឲ្យឈើលុយគឺដើម្លើងប្រាក់ខែអ៊ីចឹងណាឬក៏ឲ្យលុយមកកាចប់ណាមួយអ៊ីចឹងទៅបើខ្ញុំធ្លាប់ទទួលបានអប្រៃនឹងមួយដែរខ្ញុំចូលទៅធ្វើការនៅក្នុងក្រុមហ៊ុនមួយក្រុមហ៊ុនហ្នឹងគាត់ជំនាន់ហ្នឹងដូចជារឿងអសិលចំណាញ់ឯងផាត់ផហើយខ្ញុំខ្ញុំត្រូវបានគេជួលទៅធ្វើនៅហ្នឹងហើយកងត្រាងជាមួយគ្នាបើមិនធ្វើសម្រេចតាមលទ្ធផលហ្នឹងត្រូវផ្ដោតជູ່នៅខ្ញុំប្រមាណអ៊ីចឹង សោចាគ្នាហើយហ្មងបើតើអ្នកឯងអត់លូកដៃមែនខ្ញុំចង់ធ្វើមួយក៏បានឯងខ្ញុំមានសិតផ្លាស់បដូរមួយឯងមិនឲ្យសិតមកខ្ញុំមកហើយនៅពេលដែលបដកូនដៃហ្នឹងអ្នកឯងធ្វើថែមប៉ណ្ណេះឲ្យខ្ញុំទៀតអញ្ចឹងដល់ពេលធ្វើបានគេឲ្យមែនបាទអាហ្នឹងក៏ជាលទ្ធផលមួយដែលខ្ញុំធ្លាប់ទទួលបានមកពេលសោតចាក់ស្ដាយដែរបាទមួយទៀត attention attention កាយយកចិត្តទុកដាក់ហ្នឹងណាកាយយកចិត្តទុកដាក់ហើយអ្វីខ្លះដែលជាកាយយកចិត្តទុកដាក់បុកកល បាទពេលខ្លះយើងអាចឲ្យជារង្វាន់មិនមែនឲ្យត្រឹមតែបុគ្គលិកនឹងទេមិនឲ្យតើ Overlord នឹងជួនបុគ្គលិកនឹងទេអាចឲ្យរង្វាន់ជួនទៅដល់ប្រពន្ធជួនទៅដល់ប្តីជួនទៅដល់កូនជួនទៅដល់ឪពុកម្តាយគេផ្សេងផ្សេងទៀតដើម្បីបង្ហាញពីការជោគជ័យស្គតដល់ក្រុមហ៊ុនមួយចំនួនគាត់ឲ្យធានាថាប្រងទាំងប្រពន្ធទាំងកូនទាំងម្តាយអញ្ចឹងគាត់អាចចង់ចាក់ចេញទៅណាគាត់មានទឹកចិត្តចង់នៅតែនឹង ពីព្រោះអីបានទទួលការយកចិត្តរបស់កបយ៉ាងពេញលែងពីក្រុមហ៊ុន sobay តែយើងឲ្យរង្វាន់ពេលខ្លះមិនឲ្យតែទិញទិញកាដូនឹងជូនតាបុគ្គលិកឆ្នើមនឹងឯងពេលខ្លះអ្នកខ្លះទៅមើលកូនគាត់ដល់កូនគាត់កូនគាត់អាយុមិនឆ្នាំពីឆ្នាំទិញខោឲ្យទៅជូនអញ្ចឹងទៅបាទទិញខោឲ្យទៅជូនថ្ងៃចុងសប្តាហ៍ដល់សៅរ៍អាទិត្យឡើងឌុបគ្នា អឺមីមីដូចគ្នាម្នាក់២អ្នកបើកឡានអីចឹងទៅដល់ផ្ទះបុកកលិបអញ្ចឹងទៅទិញកង្ហាអីជូនបាប៉មានកំពង់ម្ដាយក្នុងចាស់ទិញសរងទិញកង្ហាទិញអីបាហាប៉ប៉អីផ្សេងៗអញ្ចឹងទៅជូនអាហ្នឹងបង្ហាញពីការយកចិត្តទៅដាក់អញ្ចឹងនៅពេលដែលបុកកលិបចង់លាឈប់គាត់តែណាអត់រួចទេຮູ້អីមានអ្នកផ្ទះហ្នឹងគាត់ខាត់បាត់អីហ្នឹងគាត់ថាទៅរោបុកមេណាទៅរោកន្លែងណាដែលគេយកចិត្តទៅដាក់ដល់អញ្ចឹង កូនឯងទៅធ្វើកានៅកន្លែងណាក៏គ្មានឡាគេមកទិញសរងជូនដល់ដល់ដៃអញ្ចឹងដែរឃើញទេកន្លែងហ្នឹង attention ហ៎កន្លែងណាដែលមានធនធានរ៉ាប់រងជូនដល់ម៉ែកូនណាអត់មានទេអញ្ចឹងមានកន្លែងហ្នឹងហើយអញ្ចឹងកូនឯងបាយទៅណាទេប្រាក់ខែតិចក៏ដោយប្រឹងទៅកូនមានមីល្អហើយមានក្រុមហ៊ុនល្អហើយអញ្ចឹងបើគាត់ស្មោះស្ម័គ្រនៅកន្លែងហ្នឹងគាត់មានទឹកចិត្តនៅកន្លែងហ្នឹងហើយយើងជាប់ផ្លាស់ប្ដូរអីក៏បានដែរ ក្រុមហ៊ុននឹងបត់បែនមិនគឺគាត់បត់បែនទៅតាមនឹងដែរ A notes of appreciation អអាចុងគាត់នេះ note appreciation នេះគឺសម្ដៅទៅលើលិខិតសរសើរលិខិតសរសើរឯផ្សេងផ្សេងមានវិញ្ញាបនបត្រឯផ្សេងផ្សេងជាការណាស់ខ្លះគឺអរគុណបានធ្វើការនៅកន្លែងនឹង10ឆ្នាំបង្ហាញពីភក្តីភាពនៅក្នុងក្រុមហ៊ុនបាទអរគុណជាគំរូអីមួយអញ្ចឹងទៅទទួលបានស្នាដៃឆ្នើមខាងអីមួយខាងអីមួយអញ្ចឹងទៅ ប៉ុន្តែគាត់ខ្ញុំបញ្ជាក់រីកមន្តតិចលិខិតរសារនេះកុំចេះតែឲ្យកាលណាយើងឲ្យច្រើនពេកទៅវាអាចមានតម្លាយហ่ะបាទអញ្ចឹងត្រូវតែធ្វើឲ្យច្បាស់ហ្មងថាអ្នកដែលបានលិខិតរសារមួយមួយនេះមិនមែនចេះតែបានទេ subset តែកម្ពូលបុគ្គលិកទេទើបបាន base outstanding តាមដងបានបានលិខិតរសារហ្នឹងកុំឲ្យល្មមល្មមក៏ឲ្យល្មមល្មមក៏ឲ្យឲ្យថាជាការរសារ គឺវាងាយបាទបានដំបូងអត់អីបាត់បានមួយទៀតមកមិនដឹងបាត់តាទៀតដែរបានមួយទៀតបាត់យូរយូរវាលែងមានតម្លាយវាវាស្រួលពេកហ្នឹងអញ្ចឹងការឲ្យលខតសារនេះត្រូវធ្វើមួយឲ្យវាមានតម្លាយឲ្យអ្នកហ្នឹងបានមួយនឹងមកគូមានមោទនភាពមកថាងាយបានហ្នឹងទេបាទលោកគ្រូយល់បានហ្នឹងលោកគ្រូកន្លែងនេះក្លាយ motivation របស់ឆេងនេះគឺសំរាប់លើការជំរុញការផ្លាស់ប្ដូរ ការលើកទិញកាផាបដូរនឹងគឺអាចឲ្យជារង្វាន់ផ្សេងផ្សេងជាការប្រម៉ូសិនជាបោនសជារង្វាន់ជាដូចបុលអសាញមែនប្រេសអេតិនសិនរីកលសឺត िफिकेट អីជាដើមគ្រូជួយបានណាបងប្អូនគ្នាបាទអញ្ចឹងខ្ញុំសូមបន្តទៅមុខទៀតអ្នកខ្លះក៏ដាក់ យល់ហើយអញ្ចឹងបើអត់យល់អាចអាចជេងណាបើបើយល់ហើយទៅទៅទៀតគឺមានអីចង់បញ្ចេញជានយោបាយទៅគាត់អាចគាត់អាចលើកឡើងបានដែរបាទអញ្ចឹងយើងទៅមើលការថា resistant <laughs> uh, resistant to change អุปសគ្គនៃការផ្លាស់ប្ដូរយើងឃើញសង្ឃគប់មីរៀន ដែលបង្ហាញពីឧបសគ្គនៃការផ្លាស់ប្ដូរអញ្ចឹងបើសិនជាសំនួរខ្ញុំសួរតើឧបសគ្គនៃការផ្លាស់ប្ដូរមានអីខ្លះបាទឆ្លើយឲ្យបានច្បាស់មកពីពួកគេនិយាយមានច្បាស់ហើយបាទអញ្ចឹងទី1គឺ Dislike of Change ឧបសគ្គទី1ដែលមិនចង់មានការផ្លាស់ប្ដូរឧបសគ្គនៃការផ្លាស់ប្ដូរហ្នឹងគឺទី1គឺមិនចូចិត្តអ្នកហ្នឹងគឺមិនចូចិត្តផ្លាស់ប្ដូរមិនចូចិត្តផ្លាស់ប្ដូរអត់ចូចិត្តហ្មងធ្លាប់មានណាលោកធ្លាប់មានអ្នកខ្លះគាត់ថា អើគាត់ដូរចរិតដូរអីហើយគាត់ជាមេគេទៀតខ្ញុំធ្លាប់ជួបគាត់ប្រាប់បុគ្គលិកថាអ្នកទាំងអស់គ្នាត្រូវតែដូរតែមកខ្ញុំដូរអត់បានទេដោយសារចរិតខ្ញុំអញ្ចឹងហើយប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែដូរគាត់និយាយប្រាប់បុគ្គលិកអញ្ចឹងហើយបុគ្គលិកគេមិនស្ងប់ចិត្តគាត់ថាបើគាត់ធម្មជាតិរបស់គាត់អញ្ចឹងហើយគាត់មិនដូរទេហើយខ្ញុំគាត់និយាយលេងបងធម្មជាតិរបស់បងកើតមកអត់មានខោអាវណា មិនបងធ្វើខខធម្មជាតិឆ្លៀកបាក់ហើយធ្វើអីខ្ញុំជិះលេងជាមួយគាត់គាត់សើចអញ្ចឹងទៅបាទអញ្ចឹងអត់ទេណាអ្នកខ្លះគឺគាត់មិនចូលចិត្តការផ្លាស់ប្ដូរហ្នឹងមកអញ្ចឹងបើមនុស្សនឹង dislike of change មិនចូលចិត្តការផ្លាស់ប្ដូរគឺផ្លាស់ប្ដូរអត់បានទេវាជាឧបសគ្គនៃការផ្លាស់ប្ដូរបាទអភិរិយនិយមហើយហ្នឹងបាទអញ្ចឹងចំណុចទី1ដែលជាឧបសគ្គនៃការផ្លាស់ប្ដូរហ្នឹងគឺមិនចូលចិត្តការផ្លាស់ប្ដូរទី2គឺ discomfort with uncertainty មានន័យថាគាត់មិនមានអារម្មណ៍សុខស្រួលជាមួយនឹងភាពមិនប៉ាត់ប្រកបមានន័យថាផ្លាស់ប្ដូរមិនដឹងថានឹងបានអីអញ្ចឹងគាត់អត់ច្បាស់គាត់ uncertainty ហ្នឹងគាត់ថាមិនប្រកបបាទហើយអញ្ចឹងគាត់អត់មានអារម្មណ៍មួយថាម៉េចហ្នឹងវៃដូចមិនច្បាស់សោះដូចមិនប្រកបសោះ បដូរអញ្ចឹងມັນប្រកាសថាជោគជ័យទេបដូរអញ្ចឹងទៅມັນប្រកាសថាបានអញ្ចឹងទេបដូរអញ្ចឹងគាត់អត់ចង់ផ្លាស់បដូរអញ្ចឹងធ្វើឲ្យគាត់នឹងខ្លាចទៅជាមនុស្សមួយដែលមានឧបសគ្គាត់ចំទាស់អញ្ចឹងទៅបាទអឺនៅខ្លះទៀតគឺគាត់មានអារម្មណ៍អវិជ្ជមានគាត់គិតថាអាចប៉ះពាល់ទៅដល់អត្ថប្រយោជន៍ បាទន <groansForm> ឹងយើងបានយល់គ្នាច្បាស់ហើយអ្នកខ្លះគាត់អបចង់ផ្លាស់ប្ដូរដោយសារតែអាចវាអេហ្វិចអាចប៉ះពាល់ដល់អត្ថប្រយោជន៍របស់គាត់ on interest បាទដូរយ៉ាងទៅតិចបាត់បងអត្ថប្រយោជន៍ដូរយ៉ាងទៅតិចខាតដូរយ៉ាងទៅតិចរវល់ច្រើនយ៉ាងទៅខ្ញុំមិនអាចមានពេលទៅធ្វើការងារឯផ្សេងបាទប៉ះពាល់អត្ថប្រយោជន៍អញ្ចឹងគាត់អត់ចង់ដូរពេលគាត់ចង់ដូរគាត់ខ្លាចទៅជា resistant មួយគាត់ខ្លាចទៅជាឧបសគ្គមួយដែលរាំងស្ទះដល់ការ រះស្ទះទៅដល់ការផ្លាស់ប្តូរ។បាទអ្នកខ្លះគាត់គេថា conflict with existing organization culture ។អ្នកខ្លះហ្នឹងវប្បធម៌របស់គាត់ផ្សេងបាទជការគាត់មកពីក្រុមហ៊ុនផ្សេងមកចូលក្នុងក្រុមហ៊ុនហ្នឹងអញ្ចឹងអាក្រុមហ៊ុនមកគេហ្នឹងគឺមាន culture មួយ existing organizational culture មកថាវប្បធម៌របស់ក្រុមហ៊ុនគេដែលមានស្រាប់ហើយគាត់ចូលមកអាច conflict <laughs> អាចមានដំណោះនឹងមកឧទោថាខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុន A អញ្ចឹងក្រុមហ៊ុន A គេមាន culture របស់ក្រុមហ៊ុន A ក្នុងរបៀបប្រព័ន្ធនៃការធ្វើការអញ្ចឹងខ្ញុំដូរឈប់ពីក្រុមហ៊ុន A ទៅក្រុមហ៊ុន B អញ្ចឹងទៅក្នុងក្រុមហ៊ុន B ក្រុមហ៊ុន B គេមាន culture របស់គេមានស្រាប់នៅក្នុងហ្នឹងហើយដែលទីមទីឲ្យយើងដូរទីមទីឲ្យយើងអាច adap តាមក្រុមហ៊ុន B របស់គេហ្នឹងដល់អញ្ចឹងយកយើងមានអារម្មណ៍ថាអត់ទេ អត់តំណងអត់ត្រូវព្រោះខ្ញុំធ្លាប់ធ្វើនៅក្នុងក្រុមហ៊ុន A ចង់ចូលមកម្បានក៏បានដល់មកក្រុមហ៊ុន B អត់កើតទេបាទចាំងតៃញ៉អត់អត់អាចស្រោបគ្រួនបានទេអញ្ចឹងនៅអត់បានណាអញ្ចឹងអ្នកខ្លះក៏អាចខ្លាចទៅជាឧបសគ្គអញ្ចឹងដែរដោយសារគាត់អត់បានតន់ស្រោបគ្រួនបានតាកតងជាមួយនឹងវបត្តិធរដែលមានស្រាប់នៅក្នុងក្រុមហ៊ុនគេបាទ មួយទៀតគឺអ្នកខ្លះគាត់យល់គាត់យល់ថាវាតะតោងជាមួយនឹងការបំពេញទៅលើ psychological គាត់តะតោងទៅនឹងកិច្ចសញ្ញាចិត្តសាស្ត្រតะតោងចិត្តសាស្ត្ររបស់គាត់គាត់មានអារម្មណ៍ថានៅពេលគេឲ្យផ្លាស់ប្ដូរហាក់បីដូចជាគេបង្ខំបង្ខំចិត្តគាត់ហ្នឹងណាដោយគេរំលោភបំពេញទៅលើចិត្តគាត់ហ่ะបាទអញ្ចឹងគាត់អត់ចង់ផ្លាស់ប្ដូរមិនមែនថាដូចធ្វើគំនិតដាក់គំនិតឲ្យគាត់ បាទធ្វើបាបផ្នែកចិត្តសាសរបស់គាត់អាហ្នឹងក៏គាត់អត់ចង់ផ្លាស់ប្ដូរដែរម្ដងដាក់បទគហ្មងអីបាទអញ្ចឹងអាហ្នឹងក៏គាត់អត់ចង់ផ្លាស់ប្ដូរដែរអញ្ចឹងពេលដែលគាត់ចិត្តសាសរបស់គាត់ដែលគាត់គិតថារោងសំពីតពី manager មកមានអារម្មណ៍ថាអឺគាត់អត់ចង់ធ្វើអត់ចង់ផ្លាស់ប្ដូរទេបាទអឺកន្លែងនេះ អាកតាក់តោមជាមួយនឹងគាត់កាខ្វះខាតទៅលើតម្រូវការនៃការផ្លាស់ប្ដូរហ្នឹងបាទមានន័យថានៅពេលដែលផ្លាស់ប្ដូរទៅមិនដឹងថានឹងទទួលបានអីហ៎ហើយមិនដឹងគាត់ថាតាហ្នឹងវាចាំបាច់អត់ដល់អញ្ចឹងគាត់អត់អត់ចាំផ្លាស់ប្ដូរដែរពីព្រោះគាត់មិនយល់ពីគោលបំណងនៃការផ្លាស់ប្ដូរហ្នឹងថាវាចាំបាច់កម្រិតណាហើយនឹងទទួលបានអី បាទហើយមួយទៀតគាត់ខ្វះភាពច្បាស់លាស់ទៅលើការរំពឹងទុកហ្នឹងបាទថាការរំពឹងទុកហ្នឹងនឹងបានដោយបំណងឬក៏អត់អញ្ចឹងអាហ្នឹងក៏គាត់អត់ចង់ផ្លាស់ប្ដូរដែរបាទហើយចំណុចជាបន្តគឺតកតងជាមួយនឹងជំនឿបាទដែលប្រភពក្នុងការផ្លាស់ប្ដូរហ្នឹងគឺអត់សមរម្យ បាទការជឿជាក់របស់គាត់គាត់ថាមិនសមនិងផ្លាស់ប្ដូរទេអញ្ចឹងការប្រផុសចង់ឆេងហ្នឹងគឺមិនត្រូវទេដល់អញ្ចឹងទៅគាត់គាត់អត់ចង់ដូរដែរអញ្ចឹងគាត់ខ្លះទៅជាអุปសគ្គមួយដែរមួយទៀតគាត់គិតថាគាត់ជឿជាក់ថាពេលវេលាហ្នឹងគឺអត់សមស្របទេអត់ត្រូវពេលផ្លាស់ប្ដូរពេលហ្នឹងទេឧទាហរណ៍ថាអ្នកខ្លះ កំពុងពេលកូវីដអីចឹងទៅគាត់ចង់បរិ iksa សាខាគាត់ចង់បន្ថែម business នេះចង់បន្ថែមនោះចឹងបុគ្គលិកមួយចំនួនគាត់ថាធ្វើអត់ត្រូវទេដោយសារពេលនេះកំឡុងពេលកូវីដនេះទៅធ្វើអញ្ចឹងធ្វើអីហើយអញ្ចឹងគាត់អត់ចង់ធ្វើតាមគាត់អត់សម្របតាមអញ្ចឹងធ្វើឲ្យមានបញ្ហាជាឧបសគ្គក្នុងការប៉ះបដូរដែរនៅថា the thing is wrong អឺអ្នកខ្លះគាត់ថា excessive chain មានថាការផ្លាស់ប្ដូរនឹងវាច្រើនពេកវាលើសលប់ពេកបាទវាច្រើនដងពេកវាញឹកញាប់ពេកវាឬក៏វាខួសពីសមត្ថភាពពេកអញ្ចឹងក៏គាត់អត់ចង់ផ្លាស់ប្ដូរដែរបាទចិត្តតងមួយទៀតរឿងនេះ effective for, uh, of other things in uh, one life មានថាជីវិតរបស់គាត់នឹងវាផ្លាស់ប្ដូរច្រើនហើយរឿងអីមកចូលមកធ្វើក៏ដល់ធ្វើការងារនឹង មានការផ្លាស់ប្ដូរទៀតនិយាយថាអារឿងជីវិតខាងក្រៅពីការងារគាត់ដូរច្រើនណាស់ហើយមកដល់មកដល់មកធ្វើការនៅចឹងទៀតចឹងគាត់មានអារម្មណ៍ដូចអាចិតរសមកចឹងមានអារម្មណ៍ថាដូចជាបន្ទុកមួយចឹងមកថាមកបើយើងនិយាយស្រួលមកជីវិតនេះគឺដូររហូតមកចឹងនិយាយចឹងមកជីវិតហ្នឹងគឺដូររហូតស្អីក៏ថ្មីស្អីក៏ថ្មីរហូតបាទមកជីវិតគាត់ជួបតែរឿងចឹងទៅកន្លែងណាក៏ចឹងទៅកន្លែងណាក៏ចឹង ហើយជាពត់ក្រៅពីកាងឯងក៏អញ្ចឹងអញ្ចឹងគាត់មានអារម្មណ៍ឆ្អែតនឹងរឿងការផ្លាស់ប្ដូរហ្នឹងអឺមួយទៀតគឺគាត់មានអារម្មណ៍ថានៅពេលដែលផ្លាស់ប្ដូរទៅវាអាចនឹងប៉ះពាល់ទៅដល់ជាមួយនឹងក្រមសិលធម៌បាទពួរការផ្លាស់ប្ដូរបាទដូចខ្ញុំបាននិយាយអញ្ចឹងធម្មជាតិនៃការផ្លាស់ប្ដូរគឺឈឺចាប់ The nature of changing is hurt ធម្មជាតិនៃការផ្លាស់ប្ដូរគឺឈឺចាប់ គេហាមយើងនិយាយខាងអោមចឹងសំបីតែក្មេងគាត់ដូរពីចេះវាចេះអង្គុយទៅចេះដើរគឺគាត់តាមទៅឈឺចាប់បាទហើយស្ត្រីដូរឈាមពេលមានរដូវក៏គាត់ឈឺចាប់ដែរហើយយើងក៏អញ្ចឹងដែរផ្លប់តារិនអនឡាញសុកសុកក៏ឲ្យរៀនផ្ដាល់ក៏ឈឺចាប់ដូចដូចគ្នាដែរផ្លប់រៀនផ្ដាល់រៀនបន្ទប់ជាន់ទី1ដូរទៅជាន់ទី2ក៏កាត់អារម្មណ៍ឈឺចាប់អញ្ចឹងដែរ ច <mí> ឹងវាតើតែប៉ះពលក្នុងក្រមសរធរអីពឹកពេចអីចឹងទៅអញ្ចឹងគាត់តែចង់ដូរទេតាដូរទៅតាប៉ះតាធ្វើការជាមួយក្រមនេះតាទៅពောင်းជាមួយផ្នែកនេះនយោបាយថានោះអ្នកនោះក៏អត់មានក្រមសរធរអីចឹងគាត់អត់ចូលចិត្តអត់អីចឹងអានឹងក៏ជាឧបសគ្គមួយដែរបាទអឺមួយទៀតគឺ reaction to the experience of previous changes មែនថាប្រតិកម្ម ដែលតទៅជាមួយនឹងបទពិសោធន៍ក៏ឡងមកអឺដែលគាត់ធ្លាប់មានការផ្លាស់ប្ដូរហ្នឹងមែនថាគាត់ធ្លាប់ផ្លាស់ប្ដូរអញ្ចឹងពីមុនមកហើយអត់ទទួលបានជោគជ័យឬក៏មានបញ្ហាអីមួយដែលគាត់ធ្លាប់ជួបដែលគាត់មានបរិកម្មតបមកវិញដែលគាត់ធ្លាប់ទទួលបានការពីការផ្លាស់ប្ដូរពីមុនពីមុនមកឃើញថាมันល្អទេឥឡូវមកធ្វើដើរលើផ្លូវចាស់ហ្នឹងទៀតអញ្ចឹងក៏អត់ចង់ផ្លាស់ប្ដូរដែរដូចតែគេគាត់ធ្លាប់រងទទួលបាននៅបទពិសោធន៍ពីមុនមក បាទអញ្ចឹងឲ្យដូចដូចនៅស្រុកខ្មែរយើងអញ្ចឹងអ្នកខ្លះគាត់អត់ចង់ដូរអផ្នត់គំនិតគាត់អត់ចង់ដូរអ្នកដឹកនាំហីពីព្រោះគាត់ថាហេបើដូរអ្នកដឹកនាំដូររាជរដ្ឋមន្ត្រីទៅគាត់ខ្លាចមានសង្គ្រាមមានអីដែលគាត់ធ្លាប់ប្រវាក់ពីមុនមកគាត់ធ្លាប់ទទួលបាត់វិសាលប្រវាក់ពីមុនមកពីសម័យពុលពតពីអីអញ្ចឹងមានសង្គ្រាមមានអីអញ្ចឹងទៅអញ្ចឹងអ្នកខ្លះគាត់គាត់មានបទកម្មអត់ដូរហើយតែអ្នកខ្លះទៀតគាត់ថាចង់ដូរដោយសារអីគេ គាត់ចង់បានអីដែលថ្មីថ្មីអីហ្នឹងទៅឧទាហរណ៍អញ្ចឹងបាទអញ្ចឹងអកន្លែងហ្នឹងក៏ជាឧបសគ្គមួយដែលធ្វើឲ្យការផ្លាស់ប្ដូរនឹងអត់ទោះបានជោគជ័យដែរដោយសារគាត់ធ្លាប់រងនៅអត្តពលពិបត្តិវិស័យពីមុនមកដែលគាត់ធ្លាប់ឆ្លងកាត់ដល់អញ្ចឹងដល់យើងចង់ដើរលើផ្លូវនឹងទៀតគាត់សោកសង្រាយហ្មងគាត់ខ្លាចចេះខ្លាចចុះបារម្ភចេះបារម្ភចុះព្រោះគាត់ធ្លាប់មានបាត់វិស័យបាទមួយទៀតគឺ disagree disagreement with the management of chain អ្នកខ្លះនឹងគាត់គាត់អត់យល់ប្រមបាទអត់យល់ប្រមជាមួយនឹងការគ្រប់គ្រងការផ្លាស់ប្ដូរគាត់អាចចូលចិត្តបាទលោកគ្រូតនបងប្អូនគ្នាកន្លែងហ្នឹងលោកគ្រូមានអីជាសំណួរទេមានកន្លែងណាឆ្ងល់អាចសាកសួរបានបើមិនជាអឺអត់បញ្ហាទេខ្ញុំទៅส ্লাই ด์បន្តទៀតយល់បានទេលោកគ្រូអត់អីទេเนาะបាទបាទ អញ្ចឹងអឺមួយទៀតគឺយើងនិយាយអំពីអឺភាពបរាជ័យនៅក្នុងការគ្រប់គ្រងកាសផ្លាស់ប្ដូរតើភាពបរាជ័យក្នុងការគ្រប់គ្រងកាសផ្លាស់ប្ដូរហ្នឹងយើងបរាជ័យដោយសារកត្តាឯខ្លះដែលយើងហ្វែលហ្នឹងល្ងោណាដែលធ្វើឲ្យការផ្លាស់ប្ដូរយើង pitfall ហ្នឹងគឺមានថាយើងបរាជ័យបាទអញ្ចឹងចំណុចឯខ្លះដែលធ្វើឲ្យយើងបរាជ័យទី1គឺ lack of analysis of the strategic and operative challenge មិនតែធ្វើមកគឺបរាជ័យដោយសារតែយើងកង្វះការវិភាគទៅលើយុទ្ធសាស្ត្រហើយនឹងការប្រតិបត្តិការទៅលើបញ្ហាផ្សេងផ្សេងដែលយើងប្រឈមបាទអញ្ចឹងមើលថាយើងឲ្យយីឲ្យស្រស់ស្ដាប់គឺយើងអាចបានវិភាគគ្រប់ជ្រុងជ្រោយមិនថាយុទ្ធសាស្ត្រមិនថាការអនុវត្តការងារទៅលើបញ្ហាប្រឈមវិញផ្សេងផ្សេងអញ្ចឹងការណាយើងកង្វះការវិភាគបែបហ្នឹងក៏ជាចំណុចមួយដែលធ្វើឲ្យយើង pitfall ដែលធ្វើឲ្យយើង បរាជ័យនៅក្នុងការគ្រប់គ្រងកំហុសបដូរដែរអញ្ចឹងពី recommendation របស់យើងចង់ឲ្យជោគជ័យយើងពុះពីឲ្យបានគ្រប់ជ្រុងជ្រោយទៅបាទនេះជាចំណុចទី1ចំណុចទី2គឺ in sufficient problem awareness មានន័យថាគឺធ្វើឲ្យយើងបរាជ័យមួយទៀតគ្រប់គ្រងការផ្លាស់បដូរបរាជ័យមួយទៀតដោយសារតែយើងដឹងអំពីបញ្ហានឹងអត់បានគ្រប់គ្រាន់ អត់ដឹងពីបញ្ហានៅបានគ្រុបគ្រាន់មើឧទាហរណ៍ថាដូចយើងអញ្ចឹងចង់ដូរចង់អីហើយយើងមិនទៅដឹងរឿងកូវីដកាត់ឡើងបាទហើយយើងគិតថាកាត់ឡើងប្រហែលជា5 6ខែ4 5ខែវាវាស្ងប់ទៅវិញវាបណ្ណាទៅដឹងរហូតរយៈ3ឆ្នាំ7 3ឆ្នាំបាទអញ្ចឹងយើងដកគ្រុបគ្រាន់បាទអញ្ចឹងក៏អាចនិយាយធ្វើឲ្យយើង ពេលណាក់ខ្លះដួលក្នុងគូវីដនឹងគ្រោកមិនតាន់រួចផងទេបាទដោយសារអ្នកខ្លះគាត់វិភាគថាអូខេអាចថាប្រម وعه មួយឆ្នាំនេះមាននឹងស្ងាត់ហើយអញ្ចឹងគាត់ទៅខ្ជិលលុយធនធានគាថែមទៀតចូលមកដាក់មានតែស្ងាត់ណាទៅប្រឡោកទី2នឹងបាក់ជើងបាទឃើញអត់អញ្ចឹងយើងវិភាគវាអត់ដឹងអញ្ចឹងពេលខ្លះក៏ធ្វើយើងប្រជាជនដោយសារយើងដឹងពីបញ្ហានឹងឲ្យបានគ្រប់គ្រាន់អានេះខ្ញុំនិយាយតែរឿងគូវីដអារឿងប្រធានសាកអញ្ចឹងតែអារឿងផ្សេងផ្សេងទៀតដែលយើងអត់ដឹង ມືឲចបាទមួយទៀតគឺ communication តតອງទៅនឹងការទំនាក់ទំនងរបស់យើងនឹងឲ្យបានគ្រប់គ្រាន់ជាមួយបុគ្គលិកបាទយើងទំនាក់ទំនងឲ្យបានគ្រប់គ្រាន់ជាមួយបុគ្គលិកហើយយើងយុការទំនាក់ទំនងទៅជាមួយតែផ្នែកណាមួយនោះມືឲ្យបានគ្រប់ជងជួយបាទហើយស្មើតកេទទួលបានព័ត៌មាននឹងជាក់ស្ដែងគេអាចបានដល់អញ្ចឹងទៅវាធ្វើឲ្យយើងបរាជ័យនឹងដែរ ហើយជូកាយើងទប់ចិត្តលើមេហ្នឹងហើយគិតថាមេហ្នឹងគាត់ផ្ដល់ព័ត៌មានទៅបុគ្គលិកក្រុមប្រកបគាត់អាចសារព្រោះទៅដល់បុគ្គលិកក្រុមប្រកបតែជាស្ដាយមានមកពីណាតើថាមេហ្នឹងមានដាល់កូនចៅបន្តទៅទៀតណាអាហ្នឹងវាអាចបានគ្រប់គ្រាន់ល្គូធ្លាប់ឃើញគេលេងហ្គេមហីឃើញគេលេងហ្គេមអាស្បអាធ្វើកាយវិការតតគ្នាដល់ចុងក្រោយទៅចេញកាយវិការណានោះអញ្ចឹងអាយើងពីខាងលើយើង ផ្ដល់ព័ត៌មានគឺគោម្ងងចេះបរຫານទៅចេះដល់ចុងក្រោយទៅដល់គូនចៅចុងក្រោយមានទៅបានដោយអាជើងចេញពីមាត់ជើងដំបូងណាវាអត់វនវយវាទៅចេញណាផ្សេងអានោះនៅសាតតែអីគេបញ្ហាត្នាក់ត្នងនឹងអត់បានគ្រប់គ្រាន់អត់បានគ្រប់ជ្រុងជ្រោយហើយបានគ្រប់ជ្រុងជ្រោយមួយទិដ្ឋគឺបេស្ដស្ដាយបេស្ដស្ដាយមានថាការគ្រប់គ្រងរបស់យើងប្រើស្ដាយនឹងឬក៏របៀបដឹកនាំរបស់យើងនឹងមិនល្អ បាទមិនល្អបាទតែធ្វើឲ្យមានបញ្ហាបាទខ្ញុំឧទាហរណ៍គ្រឿងណែនាំបុគ្គលិកនៅក្នុងអង្គភាពព្រោះថ្ងៃលោកគ្រូក្នុងក្រុមក្រុមការងាររបស់លោកគ្រូតំណាក់តំណងគ្នាប្រើ Facebook ឬក៏ប្រើតាម Telegram លោកគ្រូក្នុងការតំណាក់តំណងការងារអីយ៉ាងណាប្រើអីគេលោកគ្រូប្រើប្រព័ន្ធណាប្រើ Facebook ឬក៏ប្រើ Telegram ឬក៏ប្រើ Email អី ពីខាងលោកព្រមហ៊ុនលោកគោរពលោកគ្រូផផអីគេតអ្នកទំនាក់ទំនងការងារគ្នាហ្នឹងថ្ងៃអឺ Telegram ហ្នឹងបើ Email បងបាទផតែប៉ន្តែភាគច្រើន Telegram ហ្នឹងតែលឿនណាបាទបាទលោកព្រមបាទលោកគ្រូបូរ៉ាផអីវិញបាទអឺលោកគ្រូកំហុនគាត់ថាផតាម Telegram អឺលោកគ្រូបូរ៉ា dinh tiktok dinh tiktok នឹងអីគេលោកខ្ញុំមកដ ਾਇ លលើពួក TikTok អ្ហេឌីនតុកខ្ញុំមកដ ਾਇ លលើស្គាល់ប៉ុបប៉ុណ្ណាហ្នឹងអូខេអញ្ចឹងគេអាចប្រើតាមផ្សេងផ្សេងអញ្ចឹងទៅប៉ុន្តែប្រើស្អាយដូចគ្នាខ្ញុំគេថា Telegram ដូចគ្នាប៉ុន្តែ Instagram ឬក៏ប្រើតាម Facebook ក៏យកគេជកគេបកកមកក្រុមប៉ុន្តែរឿងមួយចំនួនអត់ធមមកក្រុមមានគ្នា10នាក់ខ្ញុំឧទាហរណ៍ខ្ញុំសេះចូលមិនតិច មកក្រុម Telegram ហ្នឹងមកក្រុម Telegram ហ្នឹងចាំខ្ញុំថាភិកចរើន Telegram ចុះ Telegram បាទមកក្រុមហ្នឹងមាន10នាក់មាន10 member នៅក្នុងហ្នឹងដែលជាក្រុមការងាររបស់យើងពួក style របស់យើងប្រើមិនឲ្យតើមានរឿងអីឧទោ10នាក់ហ្នឹងមាន Mr មានឈ្មោះ A មាន Mr B មាន Mr C D អីហ្នឹងទៅពួកខ្ញុំចង់ចង់ណែនាំកិច្ចការងារហ្នឹងទៅតែឈ្មោះ A ប៉ុន្តែ បបផ្ញើផ្ញើទៅចូលក្រុមញ៉ាចូលក្រុមនែ B C D បុគ្គលផ្សេងផ្សេងទៀតគេគេវាតម្លៃយើងមិនគេវាតម្លៃយើងមិននេះគេវាតម្លៃយើងមិនហាចង់ណែនំចង់ផ្ដល់ព័ត៌មានចង់អីទៅចង់ណែនំទៅអីតើវុបឡើងម្នាក់ម្នាក់វុបឡើងចូលក្នុងក្រុម Telegram ហ្នឹងពួកអ ாங்க ថាក្រុម ចឹងអាស្រ័យបែបហ្នឹងមើលល្អតែត្រូវមើលស្តាយណាគូទៅក្រុបស្តាយណាគូទៅជាបកគលយូយូទៅអេនេះដូចហៃហៃដូចស្រាក់ខោយទេមើលចឹងនេះ A B C D ដឹងទាំងអស់អូម្នាក់ហ្នឹងអញ្ចឹងម្នាក់ហ្នឹងចេះម្នាក់គួរសោះថា A ហ្នឹងសុវ័យចិត្តទេអត់សុវ័យចិត្តហើយយើងនេះស្តាយរបស់យើងយើងអត់ដឹងទៅថាឯងណែនំអីណែនំគូបងនំណែនំ A ហ្នឹងតែអាចឲ្យពួកនេះដឹងខ្លះដែរណាឲ្យពួកនេះដឹងដែរក៏មកយើងតម្រាប់តាមហ្នឹង ແນ່ style ມັນខອບບາດໂຕມນອງເຈົ້າໂກມນອງລອເດປານແຕ່ສະກໍາພິບ style របស់ເຈົ້າເພື່ອເວົ້າອັນລໍເວົ້າອັນຕຶດດອຢູຢູຕຶຜຍາເຈີນໄປຕຶ bcd ນີ້ກໍກຶດថាມັນແປປ້ວມກ່ອນກ່ອນເລ່ນສດັບດອໄປມື້ເຈົ້າຜຍາຈະឲ្យ b ນີ້ຫມດອງ b ນີ້ກໍສາມາດຈະឲ្យ a ທີນຈັ່ງກໍອັດບາດເມືອອັດບາດເມືອເ퇴ວິທີຕໍາລາຍថាບຸກຄະລັກ b ນີ້ຄືຄວາກາປະໄສຕັດຕົງອັດແຈ້ເມືອ telegram ອັດແຈ້ອີ່ຕ່າງກະພົນມາປິ style អ៊ីចឹងរឿងខ្លះពេលខ្លះប្រើទៅ A ទៅ A ទៅទៅ B B ទៅទៅដរៃទៅរឿងនោះទៅជាក្រុមចាំចូលក្រុមយើងប្រើអវិធាន1800ចាំប្រើវិធាន1800តែបើសិនជាអា1800នឹងមិនមែនជាការផ្ដល់ព័ត៌មានអីទេជាការណែនាំអីទេសូមក្រុមទៅទៅជាក្រុមពីព្រោះអា style បែបហ្នឹងវាមិនត្រូវទេដោយសារ style បែបហ្នឹងឯងតែធ្វើឲ្យមុខលក្ខណៈមួយចំនួនគាត់ miss ព័ត៌មានមួយចំនួនគាត់គាត់ ចាប់មិនបានគាត់អាចដឹងអត់ដឹងរឿងដឹងអីដោយសារតែរបៀបធ្វើការរបស់យើង style របស់យើងដល់អញ្ចឹងទៅគាត់អាចបានធ្វើតួព័ត៌មាននឹងផងហេខ្ញុំផ្សាយចូល group គាត់ថាអូ why ផ្សាយចូល group ខ្ញុំអាចបានមើលឃើញទេលោកគ្រូត وانه ក្លាយនឹងណា bad style ហើយ bad style នឹងមិនមែនសំដៅទៅលើព្រឹងហ្នឹងអា bad style leadership អីយ៉ាងហ្នឹងណាបាទមានឆានលទៀតបាទតែធ្វើឲ្យអឺ ការដឹកនាំការផ្លាស់ប្តូរនឹងប្រាជ័យបាទវាមានច្រើនជើងទាំងទៅទៀតបាទបន្ទាប់មកទៀតហើយគេទៀតបាទ unprofessional management of stakeholders affected by change បាទមួយទៀតតទៅជាមួយភាគីដែលពាក់ព័ន្ធជាពិសេសអ្នកគ្រប់គ្រងនឹងគាត់អត់ professional គាត់អត់ professional អញ្ចឹងនៅពេលដែលក្រុមហ៊ុនរោងចក្រអត្តពលពីការផ្លាស់ប្តូរនឹងទៅគាត់អត់អី អត់ជិះព្រងដែលធ្វើជាហេតុធ្វើឲ្យមានធ្វើឲ្យមានបញ្ហានៅក្នុងនៅក្នុងក្រុមហ៊ុនហ្នឹងបាទអញ្ចឹងមន្តប្រកាសថា manager មួយចំនួនដែលឈ្មោះជា manager ហ្នឹងសតើត Professional ទេដូចខ្ញុំនិយាយអញ្ចឹង manager ខ្លះគាត់នៅរណារហ្នឹងមិនត្រង់សឺនើផងហ្នឹងបើអញ្ចឹងនៅពេលដែលគាត់អត់ Professional អញ្ចឹងធ្វើឲ្យនៅពេលដែលមានការផ្លាស់ប្ដូរអីខ្លាំងបន្តិចគាត់គ្រុបព្រងអាចបានទេណា គាត់គ្រប់គ្រងវត្តបានគាត់គ្រប់គ្រងបានតើការងារនឹងតូចតូចទេដល់ការងារធំខ្លាំងពេកទៅគាត់តើរួចទេតែសួរគាត់ manager គាត់ manager គេដែរប៉ុន្តែគាត់ដូចគេទេអត់ដូចគេទេតម្ណែងដូចគេប៉ុន្តែភាព professional របស់គាត់ចំណេះចំណាញរបស់គាត់អត់ដូចគេទេគាត់នៅស្ទើរជាងគេអានឹងហើយគាត់ធ្វើឲ្យជាហេតុធ្វើឲ្យការគ្រប់គ្រងការផ្លាស់ប្ដូររបស់គាត់បរាជ័យបាទ តូចមកទៀត workload and speed of the change process too big បាទពេលខ្លះគួរឲ្យយើងបរាជ័យក្នុងការផ្លាស់ប្ដូរបាទការគ្រប់គ្រងការផ្លាស់ប្ដូរនឹងបរាជ័យដោយសារតែ workload បន្ទុកការងារវាធំពេកយើងដូរធំពេកឯងលោកដូរធំពេកទៅយើងទប់អត់ជាប់ហើយសមត្ថភាពយើងអត់សមជាមួយនឹងបន្ទុកការងារនឹងទៀតមានបញ្ហាបណ្ដោយហើយ a speed នេះ aspeed up the, so the chain process to be អាល្បឿននៃការផ្លាស់ប្ដូរហ្នឹងវាលឿនទៀតណាល្បឿននៃការផ្លាស់ប្ដូរវាលឿនវាឆាប់បាទអញ្ចឹងយើងទប់អត់បានទៅបន្តបាទរឿងមួយចំនួនដោ 360° តាមម៉េចតាន់បាទព្រោះធคโนគំនុងកំឡុងពេលគូវីដយើងសាលាមួយចំនួនដួលឫស្អីគេគាត់ឆេងអត់តាន់បាទគេត្រូវទីមអាសាលាមួយចំនួនគេអាចឆេងតាន់ ឆេងតួនមកគេអាចប្រើតាម zoom ប្រើតាមអីចឹងទៅគេនៅតែបានកំរៃសេវាពីសិស្សធម្មតាដល់សាលាមួយចំនួនគាត់អត់ឆេងគាត់ចាំទៅរៀនផ្ទាល់អើយចាំរៀនផ្ទាល់ covid រងចង់3ឆ្នាំអញ្ចឹងមកគេដូរកូនគេចេញពីសាលាគេដូរសាលាទៅរៀនសាលាផ្សេងគេមិនទៅបន្តែបដោមួយយើងបាទអញ្ចឹងយើងអត់ដូរបាទអត់ដូរឲ្យបានឆាប់ប្រហັງដល់គេដូរចេញអស់ហើយបានចាប់ផ្ដើមគិតរឿងដូរតាមក្រោយ អានក៏ធ្វើយើងដួលក៏ធ្វើឲ្យយើងបរាជ័យនូវគម្រោងការផ្លាស់ប្ដូរនឹងបរាជ័យដែរឃើញវាហួសពេលវាហួសពេលហើយលบวนនៃការផ្លាស់ប្ដូរនឹងវាយឺតពេកបាទចំណុចបន្តគឺ unprofessional youth of method in the change process មានថាវិធីសាស្ត្រនៅក្នុងការផ្លាស់ប្ដូរនឹងដំណើរការនៃការផ្លាស់ប្ដូរនឹងគឺយើងអត់ professional អត់មាន step តែគ្រូចាំបានទេ ដំណើរការនៃការផ្លាស់ប្ដូររបស់យើងរៀននៅក្នុងមេរៀនមុនមានប្រមាណច្រើនចាំបានទេលោកមានប្រមាណច្រើនដំណើរការនៃការគ្រប់គ្រងការផ្លាស់ប្ដូររបស់យើងបាទធ្វើផានការនៃការផ្លាស់ប្ដូរមានប្រមាណតែមើលនឹងផងណាប្រយ័ត្នប្រឡងចាញ់អាហ្នឹងបាទអញ្ចឹងគាត់អត់ professional អាហ្នឹងគាត់មិនដឹងថាផ្លាស់ប្ដូរដំបងគេធ្វើអីបើបន្ទាប់មកទៀតធ្វើអីដល់អញ្ចឹងគាត់អត់ដឹង method ហ្នឹងទេ គាត់អត់ដឹងមេតូតនឹងអញ្ចឹងគាត់ឃើញមួយធ្វើមួយឃើញពីរធ្វើពីរគាត់អត់ដឹងពីដំណើរការគេត្រូវធូរម៉េចអញ្ចឹងគាត់ផ្លាស់បដូរផឹងផឹងគាត់បរាជ័យគាត់បរាជ័យបាទហើយនេះគឺ lack of control ដាក់ឲ្យចៅអត់ចេះធ្រុបផលិតអត់ចេះមើលពីចំណុចខ្វះខាតកន្លែងណាដែលយើងដាក់វិធីសាស្ត្រហ្នឹងទៅដល់អញ្ចឹងវាធ្វើឲ្យយើងបរាជ័យដែរដោយសារតែកង្វះ control បកខាតក្នុងការត្រួតពិនិត្យបាទដូចយើងប្រឡែងដូចយើងប្រឡងប្រឡងហើយអត់បានមើលតើតើធ្វើគ្រប់ស្នੂរហើយនៅបាទសរសេរខុសអក្សរាវិរុទ្ធកន្លែងណាខ្លះអត់ខនត្រូលមិនធ្លាក់ការងារគឺយ៉ាងដាក់ឲ្យបុគ្គលិកដាក់ឲ្យមិនតាមដានថាបុគ្គលិកធ្វើដល់ណាធ្វើបានអីមានប្រชมអីត្រូវដោះស្រាយអីត្រូវរៀបម៉េចបន្តមានផ្នែកកាមេបាទមានផ្នែកការោង អត់មានអត់មាន control ដល់អញ្ចឹងក៏ធ្វើឲ្យ fail ដែរក៏ធ្វើឲ្យ fail ដែរលោកគ្រូមានសំណួរអីហ្នឹងកន្លែងនេះបាទមានអីមានអីជាសំណួរទេបើអត់មានទេខ្ញុំទៅទៀតបាទបើមានអីលើកឡើងមានអីចង់ចូលរួមលោកគ្រូអាចលើកឡើងបានណាលោកគ្រូអាចលើកឡើងបានមាននេះលោកគ្រូអត់មានអត់ណាបាទមាននេះលោកគ្រូតទៀតបាទបាទអញ្ចឹងខ្ញុំសុំបន្តទៅទៀត បាទអញ្ចឹងតកតងជាមួយមិញយើងឃើញហើយអឺឧបសគ្គនៃការផ្លាស់ប្ដូរក៏យើងដឹងចំណុចបរាជ័យអឺដែលធ្វើឲ្យយើងគ្រប់គ្រងការផ្លាស់ប្ដូរនឹងមកល្អក៏យើងដឹងថាធ្វើយើងប្រាជ័យក៏យើងដឹងឥឡូវយើងមកមើលរបៀបគ្រប់គ្រងអឺឧបសគ្គនៃការផ្លាស់ប្ដូរនឹងម្ដងតើយើងម៉េចវាដោយរបៀបណាអញ្ចឹងនៅក្នុងនេះរបៀបម៉េចបោះវាគឺយើងអាច education and communication បាទគឺអប្រុមហើយនឹងហើយនឹងធ្វើតំណាក់តំណងបាទអញ្ចឹងបុគ្គលិកត្រូវការអប្រុមជាប្រចាំបាទអប្រុមជាប្រចាំអាសា ੰਜ ើជាមួយគាត់បានជាប្រចាំដើម្បីអាចគ្រប់គ្រងបញ្ហាអស់នឹងបាទអាសាឲ្យធ្នំធ្នំដែលឲ្យបុគ្គលិកគឺមាន3គ្រាប់ណាលោកគ្រូឲ្យធ្នំ3គ្រាប់ដើម្បីអប្រុមបុគ្គលិកមានធ្នំ3គ្រាប់ធ្នំទី1គេហៅថា mày là năm nhìn đấy là cũng khu... năm năm thì mới tháng năm vitamin bà, năm thì pi cái hai tháng năm chia uh, bá à. năm thì năm... bấy cái hai tháng năm vạ sản bà chân trong mà nó đang người bán là cụ ជាអប់រំអប់រំនឹងគឺអប់រំរបៀបមួយគឺឲ្យឆ្នាំ3គ្រាប់នេះជូនបុកគាត់ឆ្នាំវីតាមីនគេប្រើដើម្បីអីលោកគ្រូឆ្នាំវីតាមីនគេប្រើដើម្បីអីដើម្បីបបោរមែនទេបាទដើម្បីបបោរឲ្យមានធ am ពលឲ្យមានកម្លាំងត្រូវទេបាទបាទបុកកម្លឹកក៏ដូចគ្នាដែរបុកកម្លឹកគ្នាគោគោពេលខ្លះអាចមានកម្លាំងដែរកម្លាំងគឺកម្លាំងចិត្ត អញ្ចឹងលោកគ្រូធ្វើបបោនយកអីមកបបោនគឺថ្នាំបកកើតមេរៀនមកបរៀនមកថ្នាំអីគេតែចាប់ទុកថាថ្នាំថ្នាំបបោននៅកន្លែងកាងេះលោកគ្រូថ្នាំអីខ្លះ្នាំមិនខ្លះណាស់មើលលោកគ្រូអាចទាំងគ្នាអាចអានពី YouTube ក៏បានដែរជួយជ្រេចគ្នាតិចមកថាថ្នាំអីខ្លះដែលជាថ្នាំវីតាមីនជួយឲ្យបកក្លឹកមានកម្លាំងចិត្តមើលមេរៀនអីខ្លះតែគួរផ្ដោលឲ្យគាត់ បាទមានឆ្នាំអីរហូតនឹកមើលឆ្នាំ motivation មេរៀនស្តាស់ motivation អីលោកហូលើកទឹកចិត្តអត់ទេលោកហូហ្នឹងបាទបាទជាមេរៀនលើកទឹកចិត្តដែរអញ្ចឹងទៅមើលមើលមើលបុគ្គលិកនឹងរៀងស្ងោតសង្ហាមើលទៅមានទឹកចិត្តអីគេដាក់មេរៀនការលើកទឹកចិត្តបុគ្គលិកមួយមើលពេលរៀន soft skill មួយមើលឲ្យគាត់មានទឹកចិត្តឡើងវិញគាត់មានកម្លាំងឡើងវិញ ហ่าឆ្នាំអីទៀតលោកគ្រូហៅនិស្សិតខ្លួនឯងធ្វើម៉េចឲ្យបុគ្គលិកមានកម្លាំងបាទមិនរៀនបរៀន benefit អីនឹងរបស់ក្រុមហ៊ុនអីនឹង benefit នេះនឹង compensation នេះខ្ញុំថា compens compensation ចឹងមិនរៀនការផ្ដល់អត្ថប្រយោជន៍ផ្សេងៗចឹងទៅឲ្យបុគ្គលិកចាប់ប្រាប់អូខ្ញុំមកដឹងអានឹងថាក្រុមហ៊ុនយើងមានចំណុចល្អចឹងសោះឲ្យដឹងអូមានទឹកចិត្តឡើងវិញទេ

ហើយមានគាត់ថាអូមានខ្ញុំមានខ្ញុំមានមានហើយតែឲ្យបុគ្គលិកលេបអត់បាទឆ្លោះបិចាំងខ្លួនឯងមើលបាទការងារយើងអត់មានអាហ្នឹងគ្រុបក្រងការផ្លាស់ប្ដូរវាអត់បានជោគជ័យទេបន្តទៅទៀតថ្នាំព្យាបាលថ្នាំព្យាបាលហ្នឹងមានន័យថាម៉េចទៅអាហ្នឹងឈឺហើយបានគេព្យាបាលទៅហ៎គេរ៉ោមេរោគនឹងឃើញមកគេព្យាបាលឧទោក្រពះអូដាក់ថ្នាំអានតាស៊ីលអីចឹងទៅ ໄປអញ្ចឹងតែហ្នឹងជាបាលវាកើតហើយអញ្ចឹងបុគ្គលិកក៏តែងតែធ្វើការតែងតែមានខុសដូចគ្នាដែរហួសអីគ្មាននាមម្នាក់ដែលធ្វើការងារត្រូវរហូតទេអញ្ចឹងលោកគ្រូត្រូវការព្យាបាលគាត់ការព្យាបាលគាត់ព្យាបាលទៅលើអីខ្លះមេរៀននេះខ្លះមេរៀន policy អីហ្នឹងគោលការណ៍របស់ក្រុមហ៊ុនអីហ្នឹងនីតិវិធី policy and procedure នេះ ណាអូណាកូការបស់យើងពីមុនមកនាំព្រះធ្វើខុសចេះ1ចេះ2ចេះ3ឥឡូវអត់អញ្ចឹងទៀតទេអាអញ្ចេះបានវាត្រូវព្យាបាលឡើងវិញឬក៏បុគ្គលិកធ្វើអាកន្លែងនឹងខុសខុសយល់នឹងមកបកកាលជាមេរៀនដើម្បីព្យាបាលគាត់ហើយគាត់យល់ហើយគាត់ចេះហើយសំណួរសួរថា1ឆ្នាំនេះឬក៏6ខែចុងក្រោយនេះឬក៏3ខែចុងក្រោយនៃឆ្នាំថ្មីនេះលោកគ្រូបានព្យាបាលបុគ្គលិកបានម៉ាត់ដោកហើយ បាទអាចសួរសំនួរខ្លួនឯងទៅនៅក្នុងនាមលោកគ្រូជា manager ទាំងគ្នាហ្នឹងឬហូតទៅឲ្យបកកលឹកមួយណឹងនៅឈឺរ៉ាំរ៉ៃអញ្ចឹងខុសមួយនៅទៅ51ខុស2នៅទៅ52ទុកអញ្ចឹងអត់ព្យាបាលសោះបាទអាហ្នឹងត្រូវមើលកន្លែងហ្នឹងទៀតឆ្នាំទី3គឺឆ្នាំវះសាំងឆ្នាំវះសាំងទៅប្រើដល់បែបអីគេលោកគ្រូលោកគ្រូទាំងគ្នាបាទអាចទៅសេរក៏បានព្រោះអត់ចាំនេះវះសាំង កាពីលោកគ្រូកាពីលោកគ្រូកាពីវាក់សាំងបានប្រមាណដងហើយកូវីដនេះកូវីដ5ដងហើយលោកបាទលោកគ្រូប៉ុន្តែអ្នកខ្លះ5ដងហើយនៅតែកើទៀតត្រូវអត់បាទតែខ្ញុំអត់ដើកើទេបាទខ្ញុំអត់ដើកើដែរប៉ុន្តែអ្នកខ្លះអ្នកខ្លះដើកើណា5ដងហើយនៅតែកើទៀតឃើញឯងកាពីប្របប៉ុណ្្នឹងហើយនៅតែកើចុះទំមមលោកគ្រូអត់កាពីវាមិនខ្មិចវិញបុកកលឹកដូចគ្នារឿងខ្លះលោកគ្រូត្រូវចាស់វ៉ាសាំងឲ្យគាត់ មិនបประกតថាយើងចាក់ហើយនៅតការពៀបានទេបន្តែយើងត្រូវតែចាក់ថ្នាំស្អីទៅគេហៅថាជាថ្នាំវកសាំងសម្រាប់ក្រុមហ៊ុនអ៊ុតោររឿងអីគេរឿង fraud អា fraud នេះរឿងលួចលុយគេនេះឃើញទេលក្ខណៈបុគ្គលិកឆ្នើម good stuff បង្ហាញគាត់ឲ្យគាត់យល់ក្នុងនាមជា good stuff ស្អីគួរធ្វើស្អីមិនគួរធ្វើណែ ហាមលួចលួយគេគាត់លួចនៅនៅទេបន្តែត្រូវតែចាប់វាក់សាំងឲ្យហើយត្រូវតែនិយាយឲ្យហើយអូនណាកាណាយើងលួចលួយគេគេចាក់ទុកថាជាកំផុសធ្ងន់លួចជាស្ម័ននឹងចៅបើលួចទៅវាធ្វើឲ្យប៉ះពាល់ដល់គ្រួសារប៉ះពាល់ដល់បងប្អូនប៉ះពាល់ដល់ក្រុមហ៊ុនប៉ះពាល់ដល់អតិជនអញ្ចឹងនោមព្រះជាជិះឲ្យផុតគាត់លួចនៅនៅឯងទៅទេបន្តែយើងចាប់វាក់សាំងឲ្យហើយ តាមមិនបកកថាលោកគ្រូចៅបាក់សាំងនឹងហើយគេអត់លួចទេបន្តែអត់ខ្វល់ទៅត្រូវតែនិយាយពួកគេយើងត្រូវតែចាក់ដើម្បីការពារដោយអ្នកចិត្តខាងមួយអ្នកចិត្តខាងមួយហ្នឹងគាត់អត់ចូលចិត្តបាត់ព្រៀបសវាត់ទេហើយគេចាក់តែបាត់ព្រៀបសវាត់គាត់ស្អប់មែនទេគាត់ធុញមែនទេឲ្យតែពលឹមឡើងចាក់បាត់ព្រៀបសវាត់គាត់បោះទៀះបណ្ដាយបណ្ដាឮបាត់ព្រៀបសវាត់ទៀតណា របស់ចាក់យូយូទៅគ្រាន់តែចេញក្បាលមកយូយូចេះរៀបបាត់ភាកសវត្តគាត់ស្អាតពេលបន្តគេចាក់ច្រើននោមខាងពេយូយូគាត់មានអន្តិកលចាក់តាបតឹងចេញមកចេះរៀបបាត់បុគ្គលិកក៏ដូចគ្នាលកឃូចាក់តោះតើឲ្យតគាត់រៀបលួចលួយនឹកឃើញថាអូអាហ្នឹងចៅតាលួចលួយគេហ្នឹងអូលួចពេលវេលាហ្នឹងអាហ្នឹងចៅតាអូធ្វើអញ្ចឹងមិនមែនជា good star ណាបាទលកឃូយល់បានឯងខ្លៃហ្នឹងលកឃូយល់ទេទាំងអស់គ្នា បាទសាស្ត្រាចារ្យបាក់សាំងលោកគ្រូទៅបរិហាញប្រាប់បុគ្គលិកថាអ្វីជាកម្ពស់ស្រាលអ្វីជាកម្ពស់មជ្ឈុំអ្វីជាកម្ពស់ធ្ងន់កម្ពស់ស្រាលគេធ្វើម៉េចអូនកម្ពស់មជ្ឈុំគេធ្វើម៉េចកម្ពស់ធ្ងន់គេមានចំណាត់ការម៉េចលើប្អូនប៉ះពណ៌ថាប្រយោជន៍ស្អីខ្លះលើអូនគាត់ឯងគួរទៅជិះវៀងក្នុងនាមជាបុគ្គលិកស្អីដែលគួរធ្វើស្អីមកគួរធ្វើចាក់ឲ្យហើយចាក់ឲ្យហើយអប់រំឲ្យហើយដើម្បីកុំឲ្យមានបញ្ហាយល់បានអីលោកគ្រូ ទៅជុលបានណាទាំងអស់គ្នាយល់បាទអញ្ចឹង complexe ណាតាមបីគ្រាប់នឹងឲ្យបុគ្គលិកអาสាចាក់មិនគួរណាស្ដាប់តែតាំងកពននេះត្រូវយកទៅធ្វើខ្លួនឯងនេះឲ្យទៅឆ្លងបញ្ចាំងខ្លួនឯងឡើងវិញទៅមើលមើលហោថ្ងៃនឹងមានថ្នាំនឹងអស់ឲ្យនៅអឺបើមានហើយមេរៀនមានហើយក្នុង computer ខ្លួនឯងប៉ុន្តែប្រយ័ត្នមានក្នុង computer ហើយឲ្យព្រមយកមកមកឲ្យបុគ្គលិកអ បាទຕົកតខ្លួនឯងបាទលោកគ្រូមើលកន្លែងនេះផងបាទអញ្ចឹងចំណុចនោះខ្ញុំសង្ឃឹមថាអាចមិនអាចបានហើយគ្រប់គ្រងបានហើយការផ្លាស់ប្ដូរបានការណាយើងបរៀនគាត់ចេះហើយយើងឲ្យធ្នាំគ្រប់ប្រភេទពត៌នផងអីផងធ្នាំការពៀផងអីផងរឿងអីគាត់មិនខ្លាំងជាងមុនបាទអញ្ចឹងយើងអាចគ្រប់គ្រងឧបសគ្គនឹងបានហើយទេអឺចំណុចបន្តទៀតបាទចំណុចបន្តទៀតបាទទើ participation and involvement មានន័យថាត្រូវតែចូលរួមហើយនឹងពាក់ព័ន្ធជាមួយគាត់មានថាជាប់ពាក់ព័ន្ធជាមួយគាត់ជាប់ពាក់ព័ន្ធជាមួយគាត់នឹងមានន័យថាម៉េច involve នឹងមានន័យថាម៉េចរាល់ពេលដែលគាត់មានបញ្ហាគឺត្រូវតែមានវត្តមានបរបស់លោកឲ្យលោកគ្រូចូលរួមឲ្យបានច្រើនអាចគ្រប់គ្រងបានពីព្រោះនៅពេលដែលលោកគ្រូនឹងឲ្យគៀកជាមួយបុគ្គលិកបាទនៅជាប់ជាមួយបុគ្គលិកលោកគ្រូដឹងពីបុគ្គលិកនឹងច្បាស់ ការដឹងពីបុគ្គលិកមិនមែនលោកគ្រូដឹងតែគាត់ឈ្មោះអីតែជួលគាត់នៅណាព្រោះថ្ងៃអឺសក្ដានគាត់នៅណាមិនមែនដឹងតែប៉ាប៉ុណ្ណឹងមិនមែនដឹងតែសាវវេលាគាត់ប៉ុណ្ណឹងត្រូវដឹងថាគាត់ខ្លាំងអីគាត់ខោយអីគាត់ត្រូវកាអីជួយត្រូវកាអីពីយើងធ្វើម៉េចឲ្យគាត់ពេញចិត្តហើយដើម្បីឲ្យដឹងរឿងហ្នឹងតោះតែលោកគ្រូចូលរួមជាមួយគាត់ឲ្យលោកគ្រូអ៊ីនវ៉ុលជាមួយគាត់បើនិយាយពីជីម៉ូតូជាមួយគ្នាពេលខ្លះមានកតា ស្ពីកតាម៣បើដប់គ្នាពេលខ្លះកោដកអាកតាបនឹងតែយកទៅដាក់នៅមុខឬក៏ស្ពីមកក្រោយដើម្បីឲ្យគៀបុគ្គលិកផងដើម្បីបង្កើនភាពសាសនាអ៊ីនវជាមួយគាត់គ្រប់រឿងអញ្ចឹងបាទបន្តមកទៀតគឺចេះសម្របសម្រួលឲ្យនឹងគំធបាទចេះសម្របសម្រួលបុគ្គលិក គាត់ម nah. ិនប្រកាសថាគិតដ so like ោយយើងទេយ៉ Stone ាងទៅទៅចេះសម្របសម្រួលកំហុសដល់ធម៌របស់អ្នកគ្រប់គ្រងគឺខ្លួនឯងចូលចិត្តផ្លែពមហើយទៅស្ទួយត្រីបាត់នួយផ្លែពមលោកគ្រូយល់អ வை ខ្ញុំឆ្លាតអ வை ខ្ញុំលើកឡើងហេត្រីចូលចិត្តនួយអីគេលោកផ្លែពមនួយចិលែនចិលែនគឺផ្លែពមចិលែនចិលែន ហើយយើងអ្នកស្ទូចត្រៃចូលចិតផ្លែប៉មអញ្ចឹងលោកគ្រូបတ်ផ្លែប៉មបတ်លុយច្លេនបាទយើងអ្នកស្ទូចត្រៃចូលចិតថាព្រមបាទប៉ុន្តែអ្នកខ្លះអត់ទេគឺខ្លួនឯងចូលចិតអីបាត់តានឹងហើយអ្នកដែលអត់ស្គីត្រៃអត់ស្គីតាបន្ទូត្រៃអត់ចេះសំរពសរួលទេអ ாங்க ខ្លួនឯងជាមេ អុយនេះតាខ្លួនអីចំណងចំនូចិត្តខ្លួនឯងបើខ្ញុំជួយចាត់តរេនត្រូវតែតរេនអ្នកឯងជួយចាត់កណោគឺខុសហើយអត់អាចអញ្ចឹងត្រូវតែស្របស្រួលមរៀមដៃខ្ញុំខ្ញុំបើកអឺកាមេរ៉ាឲ្យលោកគ្រូមើលទាំងអស់គ្នាណាលោកគ្រូឃើញឃើញរូបខ្ញុំហ៎លោកគ្រូឃើញរូបខ្ញុំហ៎ឃើញទេឃើញរូបបាទអញ្ចឹងមរៀមដៃលោកគ្រូមើលស្មៅនេះអត់ទេមរៀមដៃទាំងប្រាំរបស់ខ្ញុំនេះ ស្មៅអត់ទេមែនទេបាទបាទមានវ័យមានខ្ល័យមួយណាសំខាន់សំខាន់យ៉ាងអោះហេនេះអត់សំខាន់អីវាទូជាងគេកូនដៃវាទូជាងគេអត់ទេឬក៏អត់ទេបាទអឺអាននោះអត់បានទេមែនទេឯងទូជាងគេគាត់ឃ្លីននឺគាត់អ្នកសម្អាតគាត់សន្តិសុខអីហ្នឹងអញ្ចឹងបង្វាច់ឲ្យតម្លៃគាត់ទេណាបង្វាច់ឲ្យតម្លៃគាត់ទេអត់បានចឹងអត់កាត់ បាទហើយបើអត់ឲ្យតម្លៃគេហ្នឹងគ្រូសួរសំនួរខ្លួនឯងហ៊ានយកក្បត់យកឈុញមកកាត់កូនដៃនឹងចោលឯងអត់ហ៊ានទេមែនទេអត់ហ៊ានទេមេដៃអត់សូវសំខាន់ដែរប៉ុន្តែបើមេដៃខ្ញុំកាន់អញ្ចឹងអត់មានមេដៃខ្ញុំកាន់អត់ស្និទ្ធទេតែពេលដែលមានមេដៃវាស្និទ្ធអញ្ចឹងបុគ្គលិកដូចគ្នាយើងត្រូវចេះសម្របសម្រួលមិនមែនឲ្យតែ អឺបុគ្គលិកត្រូវតែមានសមត្ថភាពដូចគ្នាទេសមត្ថភាពរបស់គាត់គឺផ្សេងផ្សេងគ្នាអាចអាចប្រកែកដូចមេអញ្ចឹងទេអញ្ចឹងក្នុងចំណោមបុគ្គលិកគឺមានអ្នកខ្លាំងមានអ្នកខ្សោយមានអ្នកមធ្យមជារឿងធម្មតាដូចម្រាមដៃរបស់យើងអញ្ចឹងมันអាចឲ្យម្រាមដៃស្មើគ្នាទាំងអស់ទេយើងត្រូវចេះស្របស្របជ្រូលហើយអ្នកណាគេខ្សោយជាងគេលោកគ្រូស upport ទៅលោកគ្រូខំត្រោគាត់ទៅបរៀនគាត់ទៅ ខូចជាងគាត់ទៅអាខូចនឹងខ្ញុំបានប្រាប់អាវិធីសាស្ត្រខូច I do you see ស្អីណានោះនឹងជួយគាត់សម្រប់សម្មូលគាត់មិនឲ្យតែខុសដឹងកាប់ចោលខុសកាប់ចោលហ៊ានកាត់កូនដៃខ្លួនឯងចោលអត់ទេបាទមេខ្លះគឺមេអាប៉ៅនឹងឯងស៊ីកូនឯងជាងអីទៀតมันមេមន់ណាណាមេមន់ការពៀកូនមេនេះមានអាប៉ៅស៊ីស៊ីកូនបាទ mutual agreement okay. ba negotiation and agreement ការបញ្ចុះបិទជូលឬកាចរចាការចរចាហើយនឹងការព្រមព្រៀងមានថាពេលខ្លះចរចាជជែកជាមួយបុគ្គលិកបើដាក់ការងារគាត់ធ្វើគាត់អាចធ្វើលោកគ្រូចរចាមួយគាត់លោកគ្រូជជែកជាមួយគាត់ហើយគាត់ចូលបំទុបគុំចរចាក្នុងចំណោមគេ ច្នោមុខគេពិភពជុងការនឹងការប្រោរប្រាសពាកសំដីមួយចំនួននឹងយើងយើងខឹងខ្លាំងពេលទៅប្រើសំដីមិនធួនឬប៉ះពាល់ដល់ក្រមសិលធម៌ប៉ះពាល់ក្រមសិលធម៌ក៏អត់ចង់ដូរគាត់អន់ចិត្តក៏ខឹងយើងអញ្ចឹងធ្វើម៉េចល្គូហៅចូលបំពុទ្ធទៅហៅចូលក្នុងបំពុទ្ធទៅហើយបើកមិនសិនតិចអត់តិចនេះទៅថាបើមានកលការទាញពីទូតករបស់យើងឲ្យគាត់ញ៉ាំទៅបាទដាក់មកកំប៉ុងសិនអូនតិចតិច អោឲ្យទៀតមកឈិតអញ្ចឹងក៏បានដែរឲ្យត្រជាកចិត្តនិយាយបាទហើយចាប់ផ្ដើមសួរជជែកហេតុផងអូនមេបានអូនណត់ចង់ធ្វើកិច្ចការហ្នឹងមកពីអីណាសិជែកមួយគាត់មូលមូលហេតុអីអូនតើណៃដឹងហេតុអីបានជាបងអូនណៃធ្វើតើនៅពេលដែលធ្វើហ្នឹងវាទៅទោះបានអីណាហេតុអីបានបងប្រកលការងារហ្នឹងអូនឯងដោយសារបងជួយថាស័កសមមកឲ្យពីព្រោះអីទាំងចំណេះ តែជំនាញទាំងបတ်ប្រសតរបស់បងប្អូនហើយនឹងអាយ៉ាបាត់ដល់រំទុំរបស់បងប្អូនឯងនេះច្បាស់លាស់នឹងគឺការងារនឹងស�សារបស់អូនឯងហើយបើការងារនឹងស្រួលបងអត់ឲ្យអូនឯងទេឲ្យអ្នកផ្សេងហើយតែការងារនេះវាស�សារបស់អូនឯងហើយមិនមែនតើបងដែលគិតថាអូនឯងសំអូនឯងទៅស៊ូក្រុមការងារមើលក៏សំក៏គិតថាអូនឯងនឹងសំជាងគេដែរហើយមិនមែនប៉ុណ្្នឹងទេមែនតើបង ហើយនឹងក្រុមការងារទេមេពីខាងលើមកក៏យល់ថាអូនឯងល្អដែរអូនឯងធ្វើសាក់មើលសិនទៅធ្វើតាមបងទៅបងឯងខ្វះខាតកន្លែងណានេះបង support បងជួយគាំទ្របងបង្ហាត់បាហាញសាក់ធ្វើសិនអូននេះអស់ចេះចោចាមួយបុគ្គលិកអញ្ចឹងអូខេបាទបន្ទាប់មកទៀតបាទការចាត់ចែងនឹងការសហការអញ្ចឹងណា បាទកន្លែងហ្នឹងក៏ជារឿងមួយដែលល្អដែលចាត់ចែងឲ្យច្បាស់ច្បាស់អ្នកណាធ្វើអីធ្វើអីហើយចាត់ចែងហ្នឹងមានថាចាត់ចែងឲ្យត្រូវនឹងចំណេះឲ្យត្រូវនឹងជំនាញរបស់បុគ្គលិកមិនគេបកកាយ account ឬធ្វើ marketing បកាយ marketing ឲ្យទៅធ្វើ finance ទេចាត់ចែងឲ្យត្រូវកិច្ចការហ្នឹងស័កសមកុំដាក់ធនពេកកុំដាក់ស្រាលពេកដាក់ឲ្យវាត្រូវជាមួយនឹងសមត្ថភាពបាទ អានឹងអាច magnetic resistant បានហើយអាច magnetic អឺអឧបសគ្គការរាំងស្ទះឬការផ្លាស់ប្ដូរបានហើយចំណុចចងក្រោយចំណុចចងក្រោយគឺ explicit and implicit coercive coercion មានន័យថា explicit នេះគឺពាក្យបច្ចេកទេសគឺមានន័យថាយើងបញ្យលពីចំណុចដែលយើងត្រូវផ្លាស់ប្ដូរផ្លាស់ប្ដូរស្អីខ្លះបង្ខាញគាត់ហើយ implicit នេះគឺ ंजय ថាបង្ហាញពីផលវិបាកនៅពេលដែលយើងផ្លាស់ប្ដូរមិនបានជោគជ័យតើបើយើងផ្លាស់ប្ដូរមិនបានជោគជ័យឬក៏យើងមិនផ្លាស់ប្ដូរតើរងផលវិបាកអីខ្លះអញ្ចឹងត្រូវបញ្យល់ឲ្យបុគ្គលយល់បញ្យល់ដល់បុគ្គលយល់អាលើនេះ explicit នេះមានន័យថាបង្ហាញអំពីចំណុចដែលត្រូវផ្លាស់ប្ដូរអូនណាយើងត្រូវផ្លាស់ប្ដូរប្រមាណចំណុច1 2 3 4ហើយបើអត់ផ្លាស់ប្ដូរនឹងទេនេះវា implicit អីខ្លះវាប៉ះពាល់អីខ្លះ ដោះក្រុមហ៊ុនយើងឬក៏ដោះខ្លួនខ្លួនប្អូនអញ្ចឹងធ្វើបុយលដល់ឲ្យគាត់អូខេល្គយល់បានទេលោកគ្រូមើលស្លាយនេះលោកគ្រូមានចងល់កន្លែងណាទេលោកគ្រូមានចងល់កន្លែងណាទេអត់ទេលោកគ្រូច្បាស់ច្បាស់ណាលោកគ្រូเนาะបាទបាទប្រយ័ត្នស្លាយនេះច្បាស់ហើយអត់យល់ស្លាយច្បាស់ហើយតែអត់យល់អត្ថន័យបាទបាទអញ្ចឹងមេរៀនរបស់យើងចប់តែប៉ុណ្ណេះ ទៅរំខានលោកតិចបាទបាទបាទបន្តអញ្ជើញលោកខ្ញុំសូមបកទៅក្រោយ slide មិញបាទហើយ patient and involvement បានឧទាហរណ៍ថាបើសិនជាបុគ្គលិកយើងគាត់ជាស្រីអីចឹងយើងចង់ involve មកគាត់ឲ្យជិតស្និទ្ធអញ្ចឹងយើងគួរតែធ្វើម៉េចមានទិសដៅល្អចឹងបាទអានោះពូនិយាយមិញថាជាប្រុសអញ្ចឹងយើងស្រួលអឺបាទ ពេលខ្លះអិនវូលជាមួយបុគ្គលិកជាមួយអឺកូនស្រីនេះហ្អត់ធយើងធម្មតាអាហ្នឹងក៏ជាឧបសគ្គនឹងការតំណតំណៅមួយដែររបស់ភេទមែនទេភេទផ្ទុយគ្នាវាទៅสนត់ទៅប៉ះពណ៌កូនគេមិនបានអត់បានទេបង្ខាយភាពสนត់ស្នាល់មិនមែនទួតទៅប៉ះគេទួតអីតាមពាក្យសំដីក៏បានតែពាក្យសំដីនេះគឺប្រកបដោយក្រុមសិលធម៌ Hi ពីយោបល់របស់ខ្ញុំលោកគ្រូអាចបកកើតវប្បធម៌មួយគេហៅថាវប្បធម៌ caring caring culture ក៏បកកើតវប្បធម៌ killing culture ខ្ញុំចែកមလဲខ្លួននេះហើយ style មួយនឹងលោកគ្រូអាចប្រើបានទាំងប្រុសទាំងស្រីណាគឺ caring culture compare killing culture killing យ៉ាងគេធូ healing culture ក្រ yeah. ុមហ៊ protects, Without Without. Without ុនភាចើងគឺប្រើវប្បធម៌ healing culture មិនថាក្រុមហ៊ុនគេមិនថាក្រុមហ៊ុនខ្ញុំអីយ៉ា healing culture ហ្នឹងមានន័យថាម៉េចអូនថាពេលបុគ្គលខុសគ្រូហៅចូលបន្ទប់អីបាទគ្រូហៅចូលបន្ទប់អត់អីពេលខុសហៅចូលបន្ទប់អីមិនថាបុគ្គលបារោះមិនថាបុគ្គលនារីអីទៅអីគ្រូហៅចូលបន្ទប់អត់ហើយណៃនោមអីពេលគាត់ខុសបាទបាទហៅចូលបន្ទប់អ ដល់ពេលលោកគ្រូហៅទៅទៅសាសអស់លោកគ្រូហៅចូលបំទុបគាត់អារម្មណ៍អីដែរគាត់នៅមានអារម្មណ៍ថាម៉េចនៅថាហើយជិះគេហៅស្អីឲ្យព្រោះអី culture តតតែខុសបានហៅចូលបំទុបអញ្ចឹងអាយើងហៅទៅទៅសាសហៅទៅចង់អាអូនណាបងចង់ប្រម៉ូទអនឡាញជាងអូនឯងធ្វើធៀមខ្លួនមួយពីរនៅខែក្រោយតែគាត់គិតថាឲ្យជិះមានបាត់គាត់ negative បង negative អានង់ស្នស្នាលអ៊ីនវូលមិនក៏អត់កើតទេព្រោះអីវាគីលីងខ াল ឈើហើយហើយមិនមែនតាអ្នកដែលយើងថាចូលក្នុងបន្ទប់នឹងគាត់អវិជ្ជាទេសូម្បីបុគ្គលផ្សេងៗតែអង្គុយក្បែរក្បែរគាត់ហ្នឹងណាបើអ៊ុំអ៊ុំផ្សេងទៀតក៏គាត់ថាអូគេហៅចូលបន្ទប់ហ្នឹងដ่าត្រូវហើយស្អីទៀតទេអាហ្នឹងឯងគីលីងខ াল ឈើរាល់ថ្ងៃពីណាក៏មានក្រុមហ៊ុនព្រះចរើនគឺអ៊ីចឹងឥឡូវនេះយុគសម័យឌីជីថលអ្នកដឹកនាំមិនអាចប្រកាសអាគីលីងខ াল ឈើហ្នឹងទៀតទេគឺខែរិងខ াল ឈើ តើសារបុគ្គលិកខ្វល់ពីបុគ្គលិកខ្វល់ស្ទាយមួយនេះគឺមិនថាបុគ្គលិកនឹងជានារីឬក៏បុគ្គលិកនឹងជាបុរសទេគឺលោកអាចប្រើស្ទាយហ្នឹងបានហើយលោកអាចអ៊ីនវ៉ូលជាមួយគាត់បានចាំខ្ញុំនិយាយថាគួរធ្វើម៉េចអ៊ីនវ៉ូលអ៊ីនវ៉ូលជាមួយគាត់បានអ៊ីនវ៉ូលជាមួយគាត់បានធ្វើរបៀបម៉េច លោកគ្រូប្រកាសឲ្យជាវត្តធរឲ្យគ្នាដែរតែអាចវត្តធរតើតខោហៅយ៉ាងយីទេលោកគ្រូអាចប្រកាសនៅក្នុងក្រុមហ៊ុនរបស់លោកគ្រូហ្មងអាចថាមួយខែគឺម្ដងមួយខែម្ដងមួយខែម្ដងគឺជួបជាមួយក្រុមរបស់កលក្ខតកជួបម្នាក់ម្ដងម្នាក់15នាទីទៅ20នាទីអញ្ចឹងទៅប្រកាសជាវត្តធរហ្នឹងមិនមែនមានថាតើតខោបានហៅទេអាខោបានហៅហ្នឹងគឺត្រូវតែមានហើយខោត្រូវតែនិយាយគ្នាហើយប៉ុន្តែអាមួយទៀតគឺប្រកាសឲ្យអានឹងជាប្រចាំហ្មងជា culture នៅក្នុងក្រុមហ៊ុនហ្មង មួយខែឬកូពីខែគឺត្រូវតែនិយាយម្ដងមកដើម្បីហៅមកនិយាយឲ្យឲ្យដឹងពេលដែលយើងនិយាយយើងដឹងហើយយើងអ៊ីនវូលឯងអ៊ីនវូលហើយនិយាយនិយាយរបៀបម៉េចនិយាយរបៀបម៉េចគឺនិយាយពីចំណុចខសោយចំណុចខ្លាំងចំណុចខសោយនឹងគឺចំណុចខសោយអ្នក manager នឹងមុនគេហ្មងឥឡូវចាំមើលស្ដាប់ខ្ញុំនិយាយត្រូវធ្វើរបៀបម៉េចហើយបកកលលឹកចូលក្នុងកតូបមកអាហ្នឹងអ៊ីនវូលមួយអាធាក់គ្នាមួយអា សូពនេះមនុស្សហើយអស់ហើយបានចាប់ដើមមិនដែរអូទោឈ្មោះអឺឈ្មោះបូរ៉ាចុះមិនដែរបូរ៉ាធ្វើការជាមួយបងរយៈពេល2ខែមកនេះបងអាចចេះបាននេះខ្លះអឺគាត់និយាយអូបងខ្ញុំចេះមួយពីរបីហឹមដល់ហើយបងក៏ឃើញអណៃចេះអញ្ចឹងណាស់ឃើញអណៃល្អពី1ខែទៅ1ខែឃើញល្អអញ្ចឹងឃើញដូចអណៃនិយាយអញ្ចឹងមិនដែរហើយដល់ឡាយបងក៏ មិនដឹងថាខ្លួនឯងនេះ support អ្នកទាំងអស់គ្នាបានគ្រប់គ្រាន់ឬក៏អត់ទេពីព្រោះអីបុគ្គលិកយើង10នាក់នោះបងមើលមិនអស់ទេអូនអើយអញ្ចឹងអូនឯងមានអីสนมព័រមកបងជាចំណុចខ្វះខាតរបស់បងចង់បន្ថែមដើម្បីឲ្យកลายជាកាន់តែប្រសើរជាងនឹងទៀតទេអូនឃើញទេណាអ្វីដែលបងជួយអូនឯងឲ្យបានគ្រប់គ្រាន់ហើយគាត់លើកឡើងមកហើយចឹង Note ទុកមកអានោះ Envelope មួយបាទឃើញទេលោកឃើញគីបាទ មានរឿងអីបុគ្គលិកហ៊ាននិយាយហើយធ្វើឲ្យជាប្រចាំហើយធ្វើជាប្រចាំហើយអាចដាក់កំហុសថាបាច់ខាតត្រូវតមានអីនិយាយពីចំណុចខ្វះខាតបោះបោះ manager មានមួយក៏បានទេអញ្ចឹងជួបបងត្រូវតត្រៀមនឹងថាបងខ្វះខាតអីដែលជួយប្អូនអត់បានល្អប្អូនមានកម្មតច្រើនកម្មតល្អតែមេមួយចំនួនអត់ហ៊ានទេខ្លាចគេថានឹងអន់មេមួយចំនួនអត់ហ៊ានហៅបុគ្គលិកមក ឆ្លប់បញ្ចាំងជាកញ្ចក់ទេអត់ទេណ៎បន្ទាប់មកទៀតទូគាត់អូនដឹងចំណុចខ្វះខាតអូនមានអីខ្លះឲ្យគាត់ហ៊ានឆ្លប់បញ្ចាំងហើយលោកគ្រូឃើញចំណុចខ្វះខាតរបស់បុគ្គលិកហើយលោកគ្រូបង្ហាញយុទ្ធសាស្ត្រជួយគាត់ហើយជួយហើយមិនទៅនិយាយឲ្យជួយជួយគាត់មែនអាហ្នឹងហ្នឹងក៏ជាវិធីសាស្ត្រមួយដែរអ៊ីនវ៉ូជាមួយបុគ្គលិកដែរណ៎ ហើយមកថាបរិស្ថាននារីគ្រូប្រើ style អ៊ីចឹងទៅឃើញអញ្ចឹងមានបញ្ហាអីរហងាយមានតារមេឲ្យគាត់ចៅចូលបន្ទប់មិនដើឃើញគាត់ចៅណាស់ឃើញហៅមេចូលបន្ទប់ឯងចូលបន្ទប់នឹងមានន័យថាម៉េចបងបងខ្ញុំមានរឿងមួយចង់ពាភាសារបស់ខ្ញុំអាចសូមជួបបងដំនាទី20នាទីបានណែមេនេះមេបែប digital តែរហងាយអត់មានអញ្ចឹងទេកន្លែងហ្នឹងអ នៅពេលដែលលោកគ្រូធ្វើអាកាកជាមួយបុគ្គលិក invoice ជាមួយបុគ្គលិកបកការណ៍អអំពីធរការនេះជួបមានណាគេចម្លែកបើមេខ្ញុំតាមួយខែជួបគ្នាម្ដងមួយខែជួបគ្នាម្ដងហើយជួបនឹងគឺនិយាយអស់ហើយសោកតក់មិនបំផាមិនអីមិននិយាយអស់មេខ្ញុំមកនិយាយអស់សុំបីតែគាត់ខ្វះខាត់ហើយគាត់ឲ្យនិយាយដែរកន្លែងហ្នឹង invoice ឃើញទេគាត់ស្នាត់ហាលោកគ្រូចុះខែកចុះអីលោកគ្រូមានអីផ្ញើកូនស្រីនឹងទៀតល្អដែរលោកគ្រូ đang chú cho đây cho chất cái lá này tên cái lá chả hay xem sấy cũng tính. nhau đây con sấy như tay nhưng sấy kỳ hả ngày bôn sân ở ri ngày bôn sân ở ba con thò thang trong là miền con trai là gỗ miền thập niên nha đại chiến ở à pi nẹt bông miền cái đâu chun à ngày sân ở ri ngày Dâu dò đấy bông Dâu, dâu. bông miền ai ai bông ai à ហូចឲ្យទៅតែយើងខ ճ បឲ្យបានធំទៅនរណាបើកមើលហើយថាអាយឬមាអើបើកមើលវប់ហើយអើអើដែរតែអើខុសពីគេអើខុសពីគេអើមិនអើនេះមានអើរੂគាត់ថាយើងទៅលុចសេអូរੂគាត់ពី profile Facebook គាត់មករូបនោះតែស្អាតពោះធម្មតាគេដាក់ profile សរੂស្អាតយកនោះមក print លឺអើគាត់ដល់មកហើយមកគាត់ជាគ្រូសាដាក់គ្រូសាមក បាទគាត់មានម្ដាយនៅជាមួយម្ដាយឪពុកដាក់មុខដាក់ខាងមុខគាត់ទៅខាងខោយម្ដាយអីអញ្ចឹងទៅណាហើយដាក់ឈ្មោះគាត់អីអញ្ចឹងទៅគាត់សុវ័យចិត្តហ៎មែននេះលោកសុវ័យចិត្តត្រអត់បានគេអាវមែនអាវធម្មតាទាំងតែអាវធម្មតាគាត់សុវ័យចិត្តហើយតួអាវនឹងមានរੂខ្លួនឯងមានរੂរសាមានរូបមនុស្សជាទីឆ្លាញ់ឬងអីគាត់មិនសុវ័យចិត្តរួយអាវនឹងអត់ថ្លៃទេលោកឯងជា6ដុល្លារអីទេទាំងអាវទាំងអីបោះពុំណា អឺនៅខ្ញុំមិនដឹងតែនៅកិច្ចខ្ញុំមិនដឹងដែរតែខ្ញុំធ្លាប់ធ្វើបែបហ្នឹងលោកគ្រូតើលោកគ្រូអាចសំនួរអាចធ្វើចំណាយបានបាទអរគុណបាទយើងធ្វើប៉ុណ្ណឹងក៏បានដែរមានវិធីច្រើនទៀតដែលធ្វើឲ្យ invoice ជាមួយបុគ្គលិកហើយអត់ចំណាយលុយច្រើនទេអត់ចាំហើយលុយច្រើនទេខ្ញុំងាយនឹងលោកគ្រូអាចធ្វើបានទេឬក៏ងាយគ្រាន់តែជាទฤษฎីលោកគ្រូមើលទៅអាចយកទៅអនុវត្តបានទេបានបាន បាទកន្លែងហ្នឹងគឺលោកគ្រូអាចយកទៅអនុវត្តបានណាបាទអញ្ចឹងលោកគ្រូបង្កើតអាវប្បធម៌អញ្ចឹងមិនមែនទៅ2ខែលោកគ្រូធ្វើម្ដងបង្កើតឲ្យអាហ្នឹង caring culture ហាត់ឲ្យបងគេប្រព្រឹត្ត caring ពីព្រោះគ្រូដឹងពីសក្ដិតករបស់គាត់ដឹងពីចំណុចខ្វះខាតរបស់យើងដែរដែលជួយបុគ្គលិកម្បានគ្រប់ច ung ជ្រោយដឹងថាបុគ្គលិកយើងខ្លាំងអីខ្សោយអីហើយគាត់ត្រូវការយើងអាហ្នឹងដែរយើង involve មួយគាត់យល់បានទេបាទយល់ទេណាបាទយើងសង្ឃឹមថា ប្រគូនឹងអាចទៅចូលบ้านមានសំណួរអីទៀតទេ